ជាងយើងបន្តមេរៀនរបស់យើងគឺសាមញ្ញយើងសិក្សាអំពីកម្មឲ្យផលនេះគឺឲ្យមហាវិបាក8ដួងក្នុងមហាកុសលចិត្តហ្នឹងឲ្យផលក្នុងហេតុកកុសលវិបាកផងឲ្យផលក្នុងមហាវិបាកផងហ្នឹងហើយឥឡូវនេះយើងមើលនៅក្នុងមហាវិបាកហ្នឹងឲ្យ4កន្លែងណា4ឋានឬក៏ធ្វើកិច្ច4បដិសន្ធិពវាំងចុតិនិងតតិលំបណៈណាដែលប្រតិទៅក្នុងកាលទាំង3បដិសន្ធិកាបវត្តិកានិងចុតិកាក្នុងមហាវិបាកហ្នឹងដែលអាត្មាដាក់សំណួរសួរថាតើវិបាកទាំងនោះមានផលដូចម្តេចចម្លើយគឺឲ្យផលជាតហេតកៈទុហេតកៈកើតជាមនុស្សទេវតាហើយធ្វើតតិលំបណៈស្ថានមានកម្លាំងក្នុងទ្វារ6បន្តអំពីជីវ័នហ្នឹងហើយអញ្ចឹងនៅក្នុងមហាវិបាកនេះគឺវាមានកម្លាំងក្នុងទ្វារទាំង6ក៏ប៉ុន្តែมันមានកម្លាំងខ្លាំងដោយជីវ័នទេដោយជីវ័នចិត្តនៅក្នុងមហាកុសលទេអញ្ចឹងមហាវិបាកនេះទោះបីជាថាវាមានកម្លាំងក្នុងទ្វារ6មែនប៉ុន្តែវាឲ្យលក្ខណៈវិបាកมันដូចមហាកុសលមហាកុសលជាតួកម្មអញ្ចឹងបានយើងសិក្សាពីមហាកុសលលោកចែកទៅច្រើនចែកទៅតាមទ្វារអាកាយទ្វារវិជ័យទ្វារមโนទ្វារអាកើតជាមួយនឹងអកុសលកម្មបដហ្នឹងហើយហើយកើតជាមួយនឹងអធិបតីហ្នឹងហើយវិបាកនេះអត់ទេអត់មានជាមួយអធិបតីអីកើតទេហើយក៏នៅអត់មានជាតួអញ្ញាកម្មបដអីកើតបាណាវាចៈបាណាអតិបាតអតនេទានអីអត់ទេហើយវិបាកនេះវាតតាដែលបន្តអារម្មណ៍ពីជីវ័នហ្នឹងគឺវាជាវិបាកចិត្តហើយមានអារម្មណ៍ជាបរមត្ថខ្ញុំចាំណាមហាវិបាកអត់មានបញ្ញត្តិជាអារម្មណ៍ទេគឺមានអារម្មណ៍ជាបរមត្ថគឺអារម្មណ៍ដែលបន្តអំពីជីវ័ននឹងឯងនេះធ្វើតតាលំបណៈនឹងក្នុងវិថីក្នុងទ្វារ6ហ្នឹងគឺមានបរមត្ថជាអារម្មណ៍តែម្យ៉ាងហើយចំណាយអារម្មណ៍របស់បដិសន្ធិពវាំងចុតិមានអារម្មណ៍ពិភពមុនចំណាយក្នុងវិថីក្នុងបច្ចុប្បន្ននេះគឺអារម្មណ៍ជាបរមត្ថដែលទទួលបន្តពីជីវ័នដូច្នេះនៅក្នុងមហាវិបាកអត់ចែកច្រើនដោយមហាកុសលទេការទៅបញ្ញកិរិយាវត្ថុអីផ្សេងផ្សេងទៀតធ្វើទានសាសិលចម្រើនអប់រំភាវនាអីផ្សេងផ្សេងអាហ្នឹងគឺនៅក្នុងមហាកុសលចិត្តបានយើងសិក្សាច្រើនរៀនច្រើនហ្នឹងហើយនេះគឺជាសភាពផ្សេងគ្នារបស់មហាវិបាកនិងមហាកុសលចិត្តហើយវាអាស្រ័យលើអារម្មណ៍ណាមហាវិបាកហ្នឹងក្នុងអារម្មណ៍ណាដែលនៅក្នុងបញ្ញត្តិវាអារម្មណ៍ណាដែលអាចមានកម្លាំងមកដល់មហាវិបាកកើតនេះលុះត្រាតែអារម្មណ៍នោះហៅថាអតិមហន្តអារម្មណ៍អារម្មណ៍ដែលខ្លាំងធំបំផុតហ្នឹងហើយហ្នឹងយើងរៀនទៅដល់បញ្ឆាទី4ណាមានបយលហ្នឹងហើយមโนទ្វាគឺអតិវិភូតអារម្មណ៍ណាឬក៏វិភូតអារម្មណ៍ហ្នឹងអារម្មណ៍ដែលច្បាស់ទៅអាចតតិលំបណៈកើតត្បិតថាវាមានបរមត្ថជាអារម្មណ៍មែនប៉ុន្តែកម្លាំងរបស់អារម្មណ៍ទៀតបារម្មណ៍ណាដែលមានកម្លាំងខ្សោយតតិលំបណៈក៏វាមិនកើតដែរវាមានតែអារម្មណ៍ណាដែល
មានកម្លាំងណានិយាយស្រួលស្ដាប់ថាអារម្មណ៍ណាដែលមានកម្លាំងចឹងបានលោកដាក់ថាកម្លាំងក្នុងទ្វារទាំង6លោកត្រាតែទ្វារទាំង6ហ្នឹងបញ្ញាទ្វារក្តីមโนទ្វារក្តីដែលមានកម្លាំងទៅតតិលัมปณะក្នុងមហាវិបាកហ្នឹងកើតឡើងហើយបន្តទៅទៀតយើងសិក្សាអំពីមហាវិបាកណាវាពាក់ព័ន្ធជាមួយនឹងការចែកសัตว์ឲ្យមានសភាពផ្សេងគ្នាតាមកម្លាំងបុណ្យនៃលើកពីមហាកុសលនាំឲ្យមហាវិបាកកើតឡើងណាជាងញ៉ាំងកំណើតមនុស្សឲ្យកើត7ភូមិយើងហៅថាកាមសុគតិ7មនុស្សនិងទេវតាទាំង6ជាន់នេះលោកលើកពីកុសលធ្នាក់ទានណាកុសលធ្នាក់ទានហ្នឹងមានផលខុសខុសគ្នាមួយឲ្យទានណាអ្នកណាដែលឲ្យទានដោយសង្ឃឹមផលទៅក្នុងភពខាងមុខគេថាបន្ទាប់ពីស្លាប់ទៅនឹងទៅកើតទេវតាជាន់ចាតមហារាជិការាជិកាគឺទេវតាជាន់ក្រោមគេញាតិញោមណាជាន់ក្រោមគេក្នុងទេវតា6ហ្នឹងចាតមហារាជិកាទៀបជាងគេជាកូនចៅជាបរិវាររបស់ព្រះអិនមានស្ដេចចក្រឡោកកបាលទាំង4ជាធំហ្នឹងបានឲ្យឈ្មោះថាចាតមហារាជិកាគឺស្ដេចនៃទេវតាទាំង4អង្គធំជាងគេហើយនឹងអញ្ចឹងអ្នកដែលធ្វើទានហ្នឹងសង្ឃឹមផលណាកើតជាតិណាណាសូមឲ្យខ្ញុំចេះសូមឲ្យខ្ញុំចោះបន់ឲ្យខ្ញុំធ្វើឲ្យនឹងបានផលចេះផលចោះហ្នឹងការសម្លឹងផលបែបហ្នឹងគឺកម្រិតនៃបន់ហ្នឹងកម្រិតទាបដោយសង្ឃឹមផលសង្ឃឹមភពទៅខាងមុខនឹងបានចេះចោះហើយនឹងជាប់ដោយសេចក្តីប្រាថ្នាផ្សេងផ្សេងច្រើនអញ្ចឹងវាទាញកម្លាំងបន់ហ្នឹងអត់ឲ្យជាបន់មានកម្លាំងខ្លាំងព្រោះតួប្រាថ្នាហ្នឹងវាជាតួនៃលោភៈមែនលោភៈហ្នឹងនាំឲ្យកើតចាតមហារាជិកាហ្នឹងទេប៉ុន្តែចិត្តប្រាថ្នាហ្នឹងវាទាញកម្លាំងបន់របស់យើងដែលធ្វើហ្នឹងឲ្យមានកម្លាំងទៀតតែម្ដងហើយទេវតាដែលច្រើនសម្បូរគឺសម្បូរច្រើនណាស់នៅក្នុងចាតមហារាជិកាហ្នឹងតែម្ដងនឹងហើយវិលមកវិវក់ជាងគេគឺចាតមហារាជិកានឹងទេវតាចក្រឡោកបាលទាំង4ក៏មើលថែអត់ឈ្នះដែរណារញ៉េរញ៉ៃជាងគេច្រើនពួកច្រើនក្រុមច្រើនប្រភេទណាមានទេវតាខ្លះក៏អនាគន្ធពទេវតាហ្នឹង10ប្រភេទនៅតាមដើមឈើហើយមានអាពួកអមនុស្សខ្លះហ្នឹងវាអត់កន្លែងនៅទេមិននៅខ្លួនមនុស្សទៀតនិយាយហៅថាមនុស្សខ្មោចសន្ធិដ្ឋអីហ្នឹងមកនៅមួយខ្លួនមនុស្សមកអត់កន្លែងនៅហើយបើថាដើមឈើវិញកន្លែងខ្លះរកកន្លែងអត់មានដូចជាព្រះអង្គរឿងភិក្ខុទេវតាកាប់ដើមឈើអីហ្នឹងហ្នឹងហើយអស់ព្រះអង្គមើល30យោជ4ជ្រុងរកដើមឈើតនេមកកន្លែងនៅឲ្យទេវតានឹងនៅអត់បានទៅថ្មីថ្មីនៅវត្តចេតពនមានទេវតាមួយអង្គទៅចុតិទៅហើយហ្នឹងសម័យមុនដែលមនុស្សអភិរក្សដើមឈើផងញោមសំបើមរកកន្លែងតនេមកដើមឲ្យហើយមកយោជ16គីឡូញោមគិតមក30យោជរកតនេមកមកដើមអត់មានហ្នឹងសត្វពួកចាធម្មរាជការសំបើមមែនតើហ្នឹងឯកំណើតហ្នឹងវាព្រោះមនុស្សចូលចិត្តធ្វើបុណ្យរំពឹងផលសង្ឃឹមថាសូមជាតិមកជាតិអីយ៉ាងនេះយ៉ាងនោះអញ្ចឹងណាហ្នឹងឯសបោអញ្ចឹងណែនតាន់តាប់សបោច្រើនចាធម្មរាជការហ្នឹងសបោមែនតើ
ហ្នឹងទេបទៀបបនទៀបទៀបណាហើយសំបីចាក់តឡកបាលទាំង4នេះក៏គុកប្រងអត់ឈ្នះដែរញែញាយពេញហ្នឹងពួកយៈពួកអីហ្នឹងខ្លះមកចូលមនុស្សខ្លះមកឡងមនុស្សខ្លះមកធ្វើបាបមនុស្សហើយមានពួកណាទៅគ្រប់គ្រងនៅឋានរុះអីពួកពួកនិរិយបាលពួកអីអីហ្នឹងណាគឺច្រើនហ្នឹងតាមសិក្សាតាមកម្ពីហ្នឹងមែនអាត្មាមានញាតិនេះតែដឹងហីប៉ុន្តែច្រើនណាស់ហ្នឹងហើយហើយអានឹងបនបន្តិចណាហើយទេវតាខ្លះក៏លហេមលហាមអញ្ចឹងទៅវេទនាហេតុកៈអីក៏មានទៅតាមហ្នឹងណាហើយអ្នកណាឲ្យទានឲ្យមិនសង្ឃឹមផលទេដោយគិតថាជាអំពើល្អស្លាប់ទៅនឹងទៅកើតទេវតាជាន់តាវត្តឹងណាលំដាប់ទី2ខ្ញុំណាលំដាប់ខ្ពស់អញ្ចឹងឲ្យហ្នឹងគឺគិតថាហ្នឹងវាជាអំពើល្អទៅទានហ្នឹងយ៉ាងចិត្តឲ្យជ្រះថ្លាដោយដោយគិតថាហ្នឹងវាជាកុសលចិត្តគួរចម្រើនគួរធ្វើហ្នឹងអត់មានសង្ឃឹមថាជាក្រោយអញនឹងចេះនឹងចោះអត់មានអីទេគ្រាន់តែជ្រះថ្លាហើយក៏ធ្វើទៅណានៅឃើញគុណព្រះអង្គក៏បូជាទៅនៅឃើញប្រសងមកក៏នៅឃើញថាហ្នឹងជាអំពើល្អគួរធ្វើដាក់បាត្រធ្វើទានអីចឹងទៅហ្នឹងហើយអាហ្នឹងវាជារឿងយល់ច្បាស់ថាហ្នឹងជាអំពើល្អគួរទៅធ្វើហ្នឹងហើយហ្នឹងទៅតាវតឹងខ្ពស់ខ្ពស់ដែរទី2ហ្នឹងលំដាប់ទី2ហ្នឹងណាមានសេចក្តីសុខច្រើនជាងចាទៅមហារាជការហើយក៏មិនសូវរញ៉េរញ៉ៃអីទេណាដបោអ្នកសម្រាប់ធរក៏ច្រើនឯសម័យឡើងនៅទីនោះគ្រាន់តែអវិធម្មហ្នឹង80កោតឯងញាតិញោមឯងតម្រាំណា80កោតហ្នឹងមិនមែនតាវតឹងទេគឺនៅជាន់ផ្សេងផ្សេងទៀតដែរហ្នឹងហើយនឹងប្រហែលកោតទេនៅតាវតឹងវាច្រើនហើយនឹងទេវតាក្រោយក្រោយទៀតអ្នកឲ្យទានដោយគិតថាជីដូនជីតាពុកម៉ែធ្លាប់ធ្វើណាគួរតែធ្វើណាគួរតែធ្វើបន្តក្លាប់ទៅជាប់យាមាយាមានឹងជាន់ទី3ខ្ពស់ជាងតាតាំងទៀតយើងមើលទៅដូចជាលក្ខណៈធ្វើតាមដូនតាសោះមិនក៏ល្អជាងមិនមែនគ្រាន់តែធ្វើតាមដូនតាទេគឺយល់ថាដូនតារបស់ខ្លួននឹងល្អមែនធ្វើល្អមែនហើយក៏រក្សាពូជនឹងដូចអីនៅក្នុងរេវតីវិមានក្នុងរេដកលេខ55ណានិយាយរឿងពួកទេវតាហ្នឹងវាមានវត្ថុណាដែលទេវបុត្រនិយាយពីរឿងប្រពន្ធរបស់ទេវបុត្រដែលគាត់នៅមនុស្សហើយគាត់ធ្វើបុណ្យគាត់សាងសាលាហើយសាលាហ្នឹងទៅកើតនៅឋានតាវតឹងចាំគាត់ក៏មកអង្គលោកនិមន្តទៅសួរញោមទេវបុត្រអាត្មាទៅវិមានផ្សេងផ្សេងឃើញមានទេវបុត្រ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 ហើយមកវិមាននេះមានស្រីអត់ប្រុសយ៉ាងហ្នឹងហើយបានលោកទេវតាប្រាប់ថាអូម្ចាស់ខ្ញុំនៅមនុស្សមិនទាន់ស្លាប់មកផងខ្ញុំមកកើតមុនហើយរងចាំម្ចាស់វិមានមិនទាន់មកនៅមនុស្សឡើយមិនទាន់ស្លាប់ផងហ្នឹងហើយបានចោះមកក៏ទូលប្រាប់រឿងរ៉ាវនឹងដល់ព្រះតមិនភិកហ្នឹងបងសំដែងពីរឿងហ្នឹងណាពីញាតិមិត្តណាឧបមាដូចញាតិមិត្តអញ្ចឹងទោះបីជាញាតិមិត្តដែលបែកគ្នាក្នុងទីឆ្ងាយយូរយូរមកម្ដងរមែងនឹកគ្នារមែងរងចាំញាតិមិត្ត
ដែលមកអំពីទីឆ្ងាយយ៉ាងណាបុណ្យទាំងឡាយដែលអ្នកបានធ្វើហើយរំលែករងចាំម្ចាស់បុណ្យដូចគ្នាដែរបុណ្យអត់ភ្លេចយើងឯងរងចាំទទួលយើងដូចវាមានរបស់ទេវបុត្រហ្នឹងរងចាំហ្នឹងទៅហើយរឿងប្រពន្ធប្រពន្ធហ្នឹងទៅអបាយភូមិហ្នឹងឯងកាលដែលប្តីធ្វើបុណ្យអត់ធ្វើទេអត់ធ្វើជាមួយអត្រេកអរប្តីចេញទៅណាទៅណីបាត់ប្រាប់អូនឯងដាក់ខាន់លោកផងដាក់បាត្រប្រសងផងអត់ឯងអត់ធ្វើទេណែគាត់ដល់ប្តីស្លាប់ទៅនោះសុបាយចិត្តនោះអញប៉ុណ្ណេះតែងបានលែងបានពលទុកជាមួយសាមណៈមួយអីហ្នឹងហើយហើយទ្រពទាំងអស់នៅសល់ហ្នឹងហើយហើយឲ្យតែបានប្តីទៅណាទៅណីឆ្ងាយហ្នឹងក៏សុបាយចិត្តបុខ្ជិលប្តីហៅទៅធ្វើបន់ជាមួយអត់ទៅឯងណែអញ្ចឹងប្តីប្តាមផ្ញើមិនខ្មិចជួនកាលក៏ធ្វើដែរតែធ្វើរបស់សៅម៉ងហើយធ្វើតែមិនពេញចិត្តហ្នឹងហើយដែលទៅទៅកាន់អបាយភូមិប្តីទៅកាន់ទេវលោកវិមានកើតរងចាំតាំងពីមិនទាន់ស្លាប់ទៅនេះគឺអាត្មាក៏លើកឧទាហរណ៍ពីរឿងប្រពន្ធណាប្រពន្ធប្តីប្តាមផ្ញើមិនខ្មិចក៏អត់ជ្រះថ្លាក្នុងការធ្វើតាមទេធ្វើតាមលុះត្រាតែចិត្តជ្រះថ្លាផងបានកុសលចិត្តកើតបើគ្រាន់តែធ្វើតាមតែចិត្តមិនជ្រះថ្លាទេកុសលនឹងវាកើតមកពីណាកើតមកពីសេចក្តីជ្រះថ្លាហើយបើអត់ជ្រះថ្លាគាត់ធ្វើតាមមានកើតបុណ្យណាដូចញាតិញោមបបួលកូនបបួលអីទៅពេលខ្លះមិនប្រកាសថាកូនជ្រះថ្លាទេប៉ុន្តែមិនមែនថាចុះបើកូនមិនជ្រះថ្លាអញ្ចឹងបាច់បបួលទៅថាអត់ទេគួរតែបបួលប៉ុន្តែបបួលហើយក៏ណែនាំកូនអញ្ចឹងទៅបណ្ដោះឧបនិស្ស័យគាត់ឲ្យទៅវត្តឲ្យស្ដាប់ធម៌ទៅហ្វាយគុំព្រះឬក៏ធ្វើល្អល្អណែនាំឲ្យគាត់ឃើញអញ្ចឹងទៅទៅវត្តឲ្យនាំគាត់ទៅម្ដងម្កាលទៅឲ្យប្រាប់ចំណុចល្អល្អអញ្ចឹងទៅនៅខែភ្ជុំបិណ្ឌឯហ្នឹងមកដល់ហើយខែកាន់បិណ្ឌឯងទៅយ៉ាងហោច15វេនហ្នឹងបានមួយវេន2វេនអីចឹងទៅបានខ្លះលៀបពេលទៅនាំកូនទៅក៏បានតែបយលផងកន្លែងណាមកព្រួយបារម្ភដែរពីរឿងខែភ្ជុំបិណ្ឌហ្នឹងមានកូនសិស្សថ្មម្នាក់គាត់រៀនធម៌គាត់អីក៏តែងបយលកូនឲ្យល្អគាត់និយាយប្រាប់ថ្មនឹងឯថ្មបន្តសាច់រឿងមិញថាញោមគាត់រៀនធម៌គាត់យល់តែភាសាបយលកូនដល់ពេលគាត់ទៅវត្តទៅអីគាត់ថាលែងចង់យកនោមយកកូនទៅវត្តគាត់ថាម៉ែបយលធម៌ខ្ញុំផ្សេងទៅវត្តឃើញផ្សេងពីអ្វីដែលម៉ាក់បយលខ្ញុំហ្នឹងឯងទៅឃើញញ៉ែញ៉ៃអញ្ចឹងទៅកម្មវិធីរៃលុយនេះចេះចោយអញ្ចឹងទៅគាត់ទៅអត់ជ្រះថ្លាហ្នឹងឯងអានឹងថ្មថាចប់ហើយញោមនៅរស់ញោមបយលកូននោមញោមកូនប៉ុណ្ណឹងអត់បានផងតែញោមស្លាប់ទៅតិចទៀតទៅគ្មានណាគេចង់ចូលវត្តទេក្មេងចំនួនក្រោយនោះហ្នឹងហើយតែខ្លះគាត់ចង់សុបាយទៅវត្តទៅអីហ្នឹងគាត់ចង់សុបាយហ្នឹងក៏គាត់មិនសូវអីទេតែកូនខ្លះគេចេះចានណាចេះអីខ្លះឃើញញាញៃក្នុងវត្តអត់ល្អហ្នឹងហើយហើយនឹងរៃអង្គីអីច្រើនពេកចឹងទៅជាដើមហ្នឹងហើយនឹងបាទទៅនឹងឲ្យអំបោះក្រហមបាទអីជាដើមហ្នឹងកាលមិនកំហុសរបស់ញាតិញោមឯងមកពីណាលោកដែលមានការយល់ខុសហ្នឹងតែម្ដងប្រោះទឹកអីជាដើមឬក៏អំបោះក្រហមឬក៏ធ្វើអីដែលវាអត់ត្រឹមត្រូវអីចឹងទៅហើយដល់ម៉ែបយលផ្សេងបើកូនអត់ម៉ែឪបយលអត់អីទេ
តែម៉េចក៏គាត់មិនត្រូវថាទេប្រហែលគាត់រៀងយល់ធម៌បយលកូនរៀងត្រូវទៅវត្តឃើញផ្សេងវាគាត់បយលកូនខ្លះគាត់និយាយមកវិញឯងបយលផ្សេងអញ្ចឹងបយលផ្សេងអញ្ចឹងបញ្ញោមបយលឲ្យត្រឹមត្រូវតែញោមទៅរកន្លែងដែលត្រឹមត្រូវដែរមិនមែនឲ្យរើសអើងវត្តទេប៉ុន្តែបញ្ញោមដឹកនាំកូនឲ្យល្អញោមក៏ត្រូវមើលឲ្យល្អដែរហើយជាងការខែបនខែទៀនខ្លះវាច្រើនវាអីចង្ហាន់លោកឃើញពោពៀអ្នកខ្លះទៅឲ្យលែងជ្រះថ្លាញញោមខ្លះក៏ទៅបនក៏ជាងការខែបនខែទៀនជាងការក៏អត់សូវទៅវិញទេក៏ចាំក្រោយបនក៏ទៅវិញក៏មានប៉ុន្តែនេះវាជាដូចថាមន្ត្រីរាជការឬក៏បនទៀនគេត្រូវឲ្យឈប់អញ្ចឹងកូនចៅត្រូវជុំគ្នាពេលហ្នឹងយ៉ាងមកយើងចាំក្រោយក៏វាមិនការដែរអញ្ចឹងក៏ទៅទៅប៉ុន្តែយើងមើលដែរអាចសំរុំជាទីជ្រះថ្លាខ្លួនឯងផងហើយណាជាចំណុចដែលឲ្យកូនយើងទៅវត្តហ្នឹងតើគាត់បានឃើញអ្វីដែលល្អល្អផងកន្លែងណាដែលខុសដូចជាពូនភ្នំខ្សាច់អត់មានហេតុផលដែលបញ្យលគាត់មកក្ហមប្រះទឹកឬក៏រឿងមិឆាទិដ្ឋិមួយចំនួននៃការឡើងក្នុងហ្នឹងញោមគួរតែពិចារណានិងប្រាប់ឲ្យគាត់ត្រឹមត្រូវហ្នឹងហើយធ្វើម៉េចឲ្យគាត់ទៅហើយគាត់មានអារម្មណ៍ថាជ្រះថ្លាផងដែរហ្នឹងទៅគាត់ទៅហើយថ្ងៃក្រោយគាត់ចាំទៅទៀតគាត់ថាឃើញតែវត្តល្អមែនសម្រាប់ទៅពួរអារាមមគ្គហ្នឹងប្រែថាជាទីត្រេកអរជាទីជ្រះថ្លានេះចិត្តអញ្ចឹងក៏ទៅតាមហ្នឹងអញ្ចឹងទៅហើយជាពិសេសវត្តនៅភ្នំពេញនោះអីជាច្រើនច្រើនហើយជាពិសេសនៅវត្តនៅស្រុកស្រែអីក៏អញ្ចឹងថ្មឡប់នៅអីឆានមិនអត់ទេមកអង្គ20មុខអីណាវាច្រើនមែនឆានមិនអស់ទេពោពេះច្រើនម៉េចបើញោមទៅសឹង100នាក់ឯងលោក4 5អង្គមិនច្រើនម៉េចហ្នឹងហើយបើនៅវត្តថ្មអត់ទេមហោបពីឯមកធម្មតាតែញោមហ៊ានដាក់ចានចានដាក់លោកមិនអស់លោកជិត100អង្គហ្នឹងអញ្ចឹងមកល្មមហ្នឹងមកល្មមភ្ជុំដោយអត់កាន់បិណ្ឌដោយអត់កាន់បិណ្ឌអញ្ចឹងធម្មតាក៏ប៉ុណ្ណឹងខែបុណ្យទានក៏ប៉ុណ្ណឹងដូចតែគ្នាអត់មានអីពិសេសទេហ្នឹងហើយអញ្ចឹងវាធម្មតាធម្មតាអញ្ចឹងតែគ្រាន់តែមានកម្មវិធីសម្ដែងធម៌អីខ្លះតែប៉ុណ្ណឹងណាតែចង្ហាន់មកល្មមខែណាក៏តែប៉ុណ្ណឹងបងគុំព្រះអង្គកណាសូមមកកម្មវិធីកន្លែងហ្នឹងតាក់ទងជាមួយនឹងការព្រះអង្គមានសន្តិការមិញចាំបកចកចងបកក្ហមឬមួយក៏ស្រុចទឹកអីអញ្ចឹងកណាទៅវត្តនៅកូនទៅវត្តឃើញលែងសัตว์ទៅព្រះអង្គអ្នកខ្លះគេប្រាប់ថាជាអូកុំឲ្យលែងសัตว์អីព្រោះកណាចាប់សัตว์ទៅសัตว์នឹងជាប់ដៃយើងអាក្លិនណាព្រះអង្គក្លិននឹងជាប់ដៃយើងហើយនៅសัตว์ទៅពេលសัตว์ហៅទៅទៅដល់ក្រុមរបស់វាវានឹងចឹកសัตว์នឹងស្លាប់ហើយថាអញ្ចឹងហើយអញ្ចឹងថាតើការពិតត្រូវដែរអត់ព្រះអង្គថ្វាយគំលារឿងត្រូវឬមិនត្រូវវានៅលើចេតនារបស់យើងអាត្មាក៏មិនដឹងថាវាសัตว์ចឹកស្លាប់អីយ៉ាងណាអាត្មាក៏មិនដឹងដែរចម្លើយគឺអត់ច្បាស់ទេសំខាន់យើងសួរគេទៅថាលែងហើយហ្នឹងវាបានសុខសុវត្ថិភាពមែនអត់ឬក៏មានកន្លែងដែលគេទៅចាប់វិញឬក៏យ៉ាងណាយើងក៏អត់ដឹងដែរហ្នឹងហើយហើយអាត្មារង្គាសដែរធ្លាប់ញាតិញោមប្រគេនបង្ហោះឲ្យចង្ការក៏រង្គាសដែរហើយមកត្រង់ថ្លៃដែរណា40រៀល50រៀល60រៀល70រៀលអីក៏មានណាតាមសัตว์តិចសัตว์ច្រើនទៅហើយចេះឆ្ងល់មានលក់មកត្រង់ពីរត្រង់3ត្រង់10 20ត្រង់រាល់ថ្ងៃហើយធ្វើតែសัตว์នឹងចាប់អវិណាបើសវោលក់ម្លេះហ្នឹងវាជាចំណុចសង្ស័យទេតែមិនថាញាតិញោមប្រឡែងខុសទេប្រឡែងក៏ប្រឡែងទៅតាមដឹងណាស
តែកាន់ចេះតែឃើញអ្នកលក់លក់រាល់តែថ្ងៃណាទៅមុខវាំងឃើញឃើញរហូតតែថ្ងៃណាក៏ឃើញណាអញ្ចឹងមកដឹងមិនហ៊ានថាហើយក៏មិនហ៊ានហាមយកពិចារណាខ្លួនឯងអញ្ចឹងណាព្រោះអាត្មាហាមទៅខ្លាចខុសព្រោះដឹងព័ត៌មានវាអត់ច្បាស់ណាតោះទៅទៀតអានេះអាត្មាចង់និយាយពីការបន្តវេនអញ្ចឹងញាតិញោមចង់ឲ្យកូនចៅរបស់ញោមបន្តវេនឲ្យល្អមានន័យថាបន់ហ្នឹងលោកនៅក្នុងធម៌ហ្នឹងថាខ្ពស់ទៀតណាទៅកើតយាមាហ្នឹងអញ្ចឹងអ្នកដែលបន្តវេនបន្តវេនទៅអនាគតរបស់កូនចៅហ្នឹងគឺល្អហ្នឹងឯងទូតាតកូនហ្នឹងបានឃើញល្អរបស់ពុកម្ដាយអញ្ចឹងណាអញ្ចឹងគាត់ក៏ជ្រះថ្លានឹងការធ្វើបន្តព្រោះក្នុងទូនាទី5របស់កូនហ្នឹងមានចំណុចមួយគឺត្រូវរក្សាវងត្រកូលឯក្នុងនេះអធិកថាលោកបយលពីយល់ច្រើនក្នុងរឿងហ្នឹងតើតើនឹងទ្រព្យសម្បត្តិហ្នឹងក៏អញ្ចឹងម៉ែឪរស់ស៊ីអីកូនហ្នឹងក៏បន្តមុខរបរហ្នឹងអញ្ចឹងទៅដើម្បីឲ្យគ្រួសារហ្នឹងបន្តទៅហើយម្យ៉ាងទៀតពីរឿងការបដិបត្តិរបស់ពុកម្ដាយដែលគាត់ធ្វើតើតើនឹងការគោរពស្រឡាញ់រាប់អានពុទ្ធសាសនាដែលជាវងល្អតមកហ្នឹងកូនមិនគួរបីរក្សាផ្ដាច់វងហ្នឹងទេតែបើសិនជាគាត់មិនឆាតតិកូនហ្នឹងក៏មិនគប្បីធ្វើតាមដែរប៉ុន្តែបើវងតកូលហ្នឹងល្អមានការគោរពប្រតិបត្តិល្អមកហើយកូនអ្នកចំនួនក្រោយហ្នឹងគួរតែបន្តគួរតែផ្ដាំផ្ញើញាតិញោមមានដែរផ្ដាំកូនអត់ថាពេលម៉ាក់ស្លាប់ទៅហ្នឹងកូនកំចោលកំលះបង់សាសនាឬក៏កំលះបង់ចោលពុទ្ធសាសនាអីមានដែលផ្ដាំហ៎ញាតិញោមគ្រប់គ្នាចំណាបងផ្ដាំកូនផ្ដាំចៅដែរថានៅពេលដែលខ្ញុំកណារស់នៅឬក៏ខ្ញុំកណាអត់ទៅខ្ញុំកណាទៅសូមឲ្យកូនហ្នឹងជ្រោកនៅក្រមពុទ្ធធម៌ប្រសាងយកពុទ្ធធម៌ប្រសាងជាទីពឹងទីរលឹកជាពិសេសសូមឲ្យកូនកាន់សិល5ទាំងអស់គ្នាព្រះអង្គបានគម្រាមណែមានញោមសិទ្ធិរតលើកដៃមានអីញោមធិរតកណាលោកម្ចាស់ខ្ញុំកណាចង់ភ្ជាប់ជាមួយលោកម្ចាស់ពេលលោកម្ចាស់និមន្តទៅវត្តអណាឡោមលោកម្ចាស់តែងគង់នៅទីនោះឲ្យបើរៀនជាមួយលោកម្ចាស់ឃើញថាលោកម្ចាស់បដិបត្តិធម៌វិន័យបានល្អប៉ុន្តែខ្ញុំកណាចង់ទូលលោកម្ចាស់ថាកាលពីឆ្នាំនេះដើមឆ្នាំនេះកាលខ្ញុំទៅស្រុកខ្មែរប្តីខ្ញុំកណាចង់ទៅមើលវត្តទេសចរគេនៅវត្តណាឡោមហ្នឹងហើយខ្ញុំកណានាំគាត់ឡើងទៅមើលនៅវត្តហ្នឹងជាមួយកូនស្រីដល់ពេលឡើងទៅលើវត្តហ្នឹងឃើញប្រសង២៣អង្គគង់នៅខាងលើនឹងទៀតហើយលោកអង្គុយចងរបស់ឲ្យភ្ញៀវទេសចរចងរបស់ក្រហមឲ្យភ្ញៀវទេសចរដោយលោកម្ចាស់មានសង្កាមុននឹងអញ្ចឹងខ្ញុំក៏តែងតែទិញសភៅភាសាអង់គ្លេសឲ្យប្តីខ្ញុំក៏អានពីលោកម្ចាស់ឡុងកំលៀងមកហើយគាត់អានទៅគាត់យល់អញ្ចឹងហើយគាត់កូនខ្ញុំក៏សួរដូចលោកម្ចាស់មានសង្កាមុននឹងថាម៉ាក់ប្រាប់ថាការចងរបស់នឹងវាមិនមែនជាប្រពៃណីសាសនាទេហើយវាខុសទៀតផងហេតុអីបានជាប្រសងនៅទីនេះនៅតែចងហើយខ្ញុំក៏ប្រាប់កូនថាប្រហែលជាលោកអត់បានរៀនវិន័យទេកូនប្រសងមានច្រើនណាស់នៅស្រុកខ្មែរមានរាប់ម៉ឺនរាប់សែនអង្គហើយមានតិចតួចចំនួនតិចតួចប៉ុណ្ណោះដែលបានរៀនធម៌វិន័យត្រឹមត្រូវ
អញ្ចឹងកូនកុំមើលឃើញកំហុសរបស់លោកអីកូនបើកូនគាត់កុំទៅចងទៅបានហើយកូនត្រូវចាំថាសេចក្តីសុខកើតមកពីកូនខ្លួនឯងអ្នកសាហើយប្តីខ្ញុំកណាក៏យល់ចឹងដែរប៉ិនខ្ញុំកណាឆ្ងល់ថាលោកម្ចាស់ទៅគង់នឹងអត់ដែលជួយទូមានខ្លះទេទៀនអរគុណទៀនដែលទៅមានអាមានសិទ្ធអីខ្ញុំឲ្យតែបានកន្លែងនៅទៅគង់ម្ដងម្កាលហ្នឹងគឺវាពិសេសពេកណាស់ហើយខ្លាចតែគេដេញចេញពីកត់ទៅទៀតណាហ្នឹងហើយអញ្ចឹងអូហ្នឹងចឹងវិលមកវិញហ្នឹងហើយតកតងទៅនឹងដូចញោមអាននិយាយអញ្ចឹងថាវាជារឿងការបន្តវេនហ្នឹងណាញោមបយលដូចម៉េចនៅអង្គរវត្តអីក៏ចឹងក៏ឃើញដែរលោកគង់យ៉ាងទៅមានអីមានណានាទេផុស Facebook កាលពី20ឆ្នាំមុនក៏ថាធ្លាប់លោកចងអំបោះ20ឆ្នាំក្រោយទៅអង្គរវត្តជួបលោកទៀតហ្នឹងហើយតែលោកមួយអង្គដដែលហ្នឹងឃើញអ្នកដសេផុសហ្នឹងហើយជួបលោកទៀតទៅបានអំបោះមួយទៀតមកក្រហមហ្នឹងហ្នឹងហើយអញ្ចឹងវាទៅជារឿងមួយដែលធ្វើឲ្យបង្ហាញថាពុទ្ធសាសនាហ្នឹងត្រូវតែអញ្ចឹងអញ្ចឹងអន្តរជាតិពិភពលោកគេទៅគេឃើញអញ្ចឹងពាក់អំបោះក្រហមជួបលោកលោកពាក់ឲ្យជួបលោកលោកប្រោះទឹកឲ្យពាក់ឲ្យអញ្ចឹងទៅវាទៅយេតគិតថាបែបហ្នឹងឯងជាមេរៀនរបស់ពុទ្ធបានបង្រៀនអញ្ចឹងហ្នឹងហើយអញ្ចឹងអ្នកឃើញគ្រប់គ្នាគេចេះតែអញ្ចឹងទៅដូចបងអីថ្មី3ថ្មីថ្មីនេះក៏ចឹងឃើញអ្នកខ្លះដាក់ទាំងសើសោឡានស្មើឃើញវីដេអូមួយនោះសិតទៅសោឡានទំនើបទំនើបដាក់ឡើងមួយជើងពីនឲ្យលោកប្រសិទ្ធិឲ្យលោកថាអត់ទេលោកមិនធ្វើអញ្ចឹងហ្នឹងប៉ិនជំនឿហ្នឹងមិនមែនទៅដូចជ្រះថ្លាអន្លោកទេណាគេថាលោកប្រកែហ្នឹងហើយដាក់សើសោឡានខ្លះឃើញដូចជាដាក់មាសដាក់អីទៀតហ្នឹងមិនប្រកែលោកទេណាប្រសិទ្ធិលោកប្រសិទ្ធិឲ្យថ្ងៃលោកប្រាប់ច្បាស់ថាអាត្មាអត់ទេលោកថាអត់ទេហ្នឹងហើយតែជំនឿរបស់មនុស្សអញ្ចឹងឯងអញ្ចឹងអាត្មាគិតថាបើនៅតែអញ្ចឹងទៅទៀតណាគឺរកក្លឹមមនុស្សសម្រាប់រក្សាវេនរក្សាសាសនារបស់ពុទ្ធរក្សាមេរៀនរបស់ពុទ្ធហ្នឹងគឺទៅបានទេហ្នឹងហើយនៅមិនយូរទេមេរៀនរបស់ព្រះអង្គហ្នឹងហើយអ្នកបន្តវេនសិនអ្នកអត់យល់ឲ្យបន្តមិនកើតហ្នឹងហើយហ្នឹងគឺបន្តហ្នឹងបន្តដោយល្អយល់ផងមានការយល់ថាពុកម្ដាយធ្វើហ្នឹងល្អជារឿងល្អគួរធ្វើតាមណាហ្នឹងទៅកើតជន់យាមាដល់ទី4អ្នកណាឲ្យទានដោយមេត្តាប្រាថ្នាឲ្យទទួលបាននៅសុខណាស្លាប់ទៅទៅកើតឋានតោះសិតហ្នឹងហ្នឹងគឺដោយមេត្តាណាយមធ្វើទានទាំងឡាយហ្នឹងយើងគិតដោយមេត្តាដោយអាណិតមិនមែនអាណិតទេមេត្តាប្រែតែរាប់អានទៅក្នុងនឹងក៏អាចមានមេត្តាផងអាចករណានៅក្នុងនឹងផងប្រាថ្នាឲ្យគេបានសេចក្តីសុខដូចរដូវកាលបិណ្ឌនេះទិសដៅទិសបន់ដល់ប្រែតហើយវាទិសដៅហ្នឹងហើយក្នុងអារម្មណ៍របស់យើងក្នុងមនោសញ្ចេតនារបស់យើងនៅឃើញសាច់ញាតិយើងក៏ធ្វើបន់ទៅទិសឲ្យទៅហ្នឹងហើយអញ្ចឹងគឺមានន័យថាចង់ឲ្យអ្នកដែលស្លាប់ទៅហ្នឹងគាត់បានសេចក្តីសុខហ្នឹងហើយហ្នឹងក៏ចូលនៅក្នុងមេត្តាចិត្តរបស់យើងដែលធ្វើដែរឬក៏ណាធ្វើមិនគិតទៅដល់អ្នកដែលស្លាប់ទៅក៏ដោយធ្វើជាមួយនឹងប្រតិកម្មក្នុងបច្ចុប្បន្នហ្នឹងប្រាថ្នាចង់ឲ្យអ្នកដែលទទួលហ្នឹងបានសេចក្តីសុខតែម្យ៉ាងអញ្ចឹងទៅអាហ្នឹងក៏
ចូលនៅក្នុងបនខ្ពស់ដែរទៅការតោះសិតនឹងអាណាតបណ្ឌិតកសេថៃខ្ញុំនឹងអាណាតបណ្ឌិតកសេថៃដែលឲ្យឈ្មោះគាត់ឈ្មោះគាត់ឈ្មោះសតតតៈទេក្រោយមកគាត់ឲ្យអាហារហូបចុកដល់អ្នកអាណាថាដល់ជនអាណាថាបានគេឲ្យឈ្មោះថាអាណាថៈបនិកបនិកៈឲ្យដំបាយដល់ជនគ្មានទីពឹងហើយគាត់ទៅកាត់ឋានហ្នឹងឯឋានតោះសិតហ្នឹងហ្នឹងឯងគឺគាត់តែញ្ញាណិតគេចង់គេបានសុខដល់ទី5ឲ្យទានដើម្បីប្រតិបត្តិតាមអ្នកប្រាជ្ញដែលលោកធ្វើឲ្យទៅក្នុងការមុនហ្នឹងឯងអញ្ចឹងគឺនឹងស្លាប់ទៅទៅកាត់នៅមានអតីតដោយលោកយាយវិសាខាទៅខ្ពស់ជាងអាណាតបណ្ឌិតយាយវិសាខាជាន់ទី5ហ្នឹងឃើញថាអ្នកប្រាជ្ញទាំងឡាយហ្នឹងគឺលោកបានធ្វើឲ្យអ្នកប្រាជ្ញទាំងឡាយយកគំរូព្រះពោធិសត្វទាំងឡាយហ្នឹងដែលលោកបានធ្វើឲ្យពីមុនមុនហ្នឹងលះបង់រហូតដល់សាច់ឈាមទសៃលះបង់ជីវិតក្នុងការឲ្យទានគឺមិនលះបង់សេចក្តីល្អនឹងចោលហើយយកគំរូអ្នកប្រាជ្ញទាំងឡាយដែលលោកបានធ្វើហ្នឹងឯងហ្នឹងយកគំរូអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាមានព្រះប្រមពោធិសត្វទាំងឡាយហ្នឹងហ្នឹងឯងស្លាប់ទៅនឹងទៅកើតដែលមានអរដីជាន់ទី5ខ្ពស់ហ្នឹងឯងដល់ចុងទី6អ្នកណាឲ្យទានឲ្យឃើញថាឲ្យហើយនឹងធ្វើឲ្យចិត្តរីករាយជ្រះថ្លាស្លាប់ទៅនឹងនឹងកើតជាន់ប្រណមិតៈវសវតីហ្នឹងឯងគឺកន្លែងហ្នឹងគឺមានន័យថាជាន់នេះខ្ពស់ហ្នឹងឯងអញ្ចឹងអ្នកទៅកើតជាន់មាយើងឃើញមាមកផ្ចាញ់ព្រះអង្គសិតជាន់ទី6ហ៎ហើយយើងថាឯងចេះចិត្តអាក្រក់ម្លេះចិត្តអាក្រក់កាចសាហាវឯងមិនក៏ទៅកើតខ្ពស់ម្លេះដូចថាបនគេច្រើនណាអ្នកទៅជាន់ទី6ហ្នឹងណែប៉ុន្តែធ្វើបនច្រើនតែខ្វះការអប់រំចិត្តណាហ្នឹងទៅកើតនៅចារតមហារាជអឺអត់ទៅប្រណមិតវសវតីជាន់ទី6ខ្ពស់នេះបនច្រើនណាញោមធ្វើឲ្យដល់ចិត្តរីករាយជ្រះថ្លាប៉ុន្តែខ្វះការអប់រំចិត្តណាគ្រាន់តែពេលធ្វើហ្នឹងគឺអត់សូវមកឯងប៉ុន្តែជីវិតប្រចាំថ្ងៃគឺអត់សូវមានការអប់រំទូមានចិត្តឯណឹងអញ្ចឹងទៅកើតកន្លែងមីហ្នឹងណាទៅកាចទៅអីអញ្ចឹងទៅហ្នឹងឯងឯដូចអ្នកខ្លះអញ្ចឹងអ្នកខ្លះយើងឃើញអ្នកមានទ្រព្យសម្បត្តិច្រើនអីកើតសិទ្ធិសិទ្ធិមានបានអីទឹកប៉ុន្តែចិត្តកាចហ្នឹងឯងខូខើអីអញ្ចឹងទៅកាចឯជេអ្នកម្រើជេអីអញ្ចឹងទៅប៉ុន្តែហេតុអីបើគាត់មានបានន័យថាទានកុសលណាស់ទានរបស់គាត់គាត់ធ្វើប្រតិកម្មកល្អចិត្តជ្រះថ្លាបើប្រចាំថ្ងៃរបស់គាត់អត់ស្ូវចេះអប់រំចិត្តតែអញ្ចឹងពូជមកក៏ជាអាចមានទ្រព្យតែខ្វះសេចក្តីសុខផ្លូវចិត្តណាសបោតោសៈអញ្ចឹងទៅពួកមនុស្សតោសៈចរិតភាកច្រើនលះអត់ស្ូវជាប់ឯងប៉ុន្តែសបោខឹងនឹងឯងបណ្ណៈលោភៈចរិតរិះរកោរាគៈចរិតជាប់ច្រើនញ៉ៃញ៉ៃសៅមកមុនធ្វើទៀនអីរៀងជាប់ច្រើនតិចកំណាញ់ច្រើនស្វិតច្រើនតិចហ្នឹងហើយតែសុភាពរំទុំអត់កាចឯងអ្នកតោសចរិតលះអត់សូវជាប់ឯងបណ្ដៃមកមកម៉ាំងអាចរៀងប្រចាំថ្ងៃរៀងអត់សូវសុភាពអត់សូវនេះទេបន្តែរឿងលះល្អជាងអ្នករាគៈចរិតតែលះលះឲ្យមិនសូវសៅមកឯងធ្វើឲ្យហ្នឹងហើយអត់សូវមកទេហើយចុងក្រោយអ្នកណាឲ្យទានដើម្បីលៀងជំរះចិត្តឲ្យផលផង់ឲ្យបានឈានស្លាប់ទៅនៅទៅកើតប្រមលោកអញ្ចឹងទាំង7ចំណុចហ្នឹងមានទី7ឲ្យល្អជាងគេ
មិនមែនធ្វើទៀននឹងកើតព្រហ្មលោកបានទេណាអត់ទេគ្រាន់ថាទៀននឹងវាជាបច្ច័យទៅកើតអនុសតិម្យ៉ាងហៅថាចាគានុសតិណាធ្វើទៀននឹងដើម្បីជំរះចិត្តឲ្យផូរផង់ឲ្យជាបាតនៃសមាធិឲ្យជាបាតនៃអបនាចឹងទៅនឹករលឹកដល់ទៀនដែលខ្លួនបានធ្វើហើយជាចាគានុសតិហើយក៏អប់រំចម្រើនសមាធិបន្តទៀតរត់ទៀននឹងឯងជាបច្ច័យនាំឲ្យចិត្តស្ងប់បានអបនាទៅកាត់ព្រហ្មលោកហ្នឹងហើយនឹងប៉ុណ្្នឹងតែហើយបន្តទៅទៀតណាគឺអានេះនិយាយពីកម្មដែលមានផលផ្សេងគ្នានេះអាត្មាសំបើកផលបៃដក1ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពីរឿងហ្នឹងយកមកបញ្ជាក់ព្រោះកន្លែងហ្នឹងសង្ខេបណាមើលបៃដកបន្តិចទៅមកបើកបៃដកក្នុងហ្នឹងគឺបៃដកលេខ28នៃព្រះអង្គទ្រង់សម្ដែងហ្នឹងចឹងបន្តទៅតើតើនឹងចូលកម្មវិភង្គសូត្រណាសូត្រទី5ក្នុងបៃដកលេខ28លេខគ្នា54ទំព័រ54ចូលកម្មវិភង្គសូត្រទី5ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមេភិកគង់នៅវត្តចេតពុនរបស់អាណាតពិណ្ឌកសិទ្ធិទីក្រុងសាវត្ថីគ្រានៅឯងសុភមាណពជាបុត្ររបស់តោតេយព្រាមចូលទៅគាល់ព្រះមេភិកលោកចូលទៅដល់ហើយក៏ពោលសំណេះសំណាលនឹងព្រះមេភិកលោកបញ្ចប់ពាក្យសំណេះសំណាលនឹងពាក្យគួររលឹកក៏អង្គុយក្នុងទីដ៏សំគួរលោកសុភមាណពតោតេយបុត្រអង្គុយក្នុងទីដ៏សំគួរហើយក៏ថ្វាយបង្គំព្រះមេភិកយ៉ាងនេះថាបើពិតប្រកោដំដល់ជំរានអ្វីនោះជាហេតុអ្វីនោះជាបច្ច័យនាំឲ្យពួកមនុស្សកើតមកជាមនុស្សមានសេចក្តីថោកទាបនិងខ្ពង់ខ្ពស់ប្រកាសឡើងបើពិតប្រអងដល់ជំរានព្រោះថាមនុស្សទាំងឡាយអាយុខ្លីមានអាយុខ្លីមានអាយុវែងមានអពាតច្រើនមានអពាតតិចពណ៌សម្បុរអាក្រក់មានសម្បុរល្អមានយុះមានសាក់តូចមានសាក់ធំមានភោគសម្បត្តិតិចមានភោគសម្បត្តិច្រើនមានតកូលទាបមានតកូលខ្ពស់មានប្រាជ្ញាតិចមានប្រាជ្ញាខ្ពស់បើពិតប្រកោដំដោយចម្រើនអ្វីជាណោះជាហេតុអ្វីជាបច្ច័យដែលនាំឲ្យពួកមនុស្សកើតកើតមកជាមនុស្សមានសក្តីថោកទាបនិងខ្ពង់ខ្ពស់ប្រកាសឡើងនឹងអានឹងសុភមាណពបានពោលអញ្ចឹងជាកូនរបស់តោតេយព្រាមដែលនៅក្នុងមេរៀនស្លាយបាយនឹងដាក់7ចំណុចហ្នឹងណាអាយុវែងបងសំដែងអាយុវែងព្រោះអីមិនសូវមានរោគព្រោះអីសម្បល់ថ្លាព្រោះអីស័ក្តិធំព្រោះអ្វីមនុស្សមានទ្រព្យច្រើនដោយសារអីគោលពងខ្ពស់ព្រោះអ្វីមានបញ្ញាច្រើនព្រោះអ្វីនឹងមាន7ចំណុចអញ្ចឹងអាត្មាក៏យកបៃដកមកលោកពយលរៀងអត់ជាងនឹងគឺជាកម្មព្រះអង្គសំដែងនឹងឈ្មោះថាចូលកម្មវិភង្គសូត្រដែលបសូត្រសំដែងអំពីកម្មតូចកម្មបន្តិចបន្តួចហ្នឹងចូលៈហ្នឹងហ្នឹងហើយព្រះអង្គក៏សំដែងរឿងមហាកម្មវិភង្គសូត្រមួយទៀតបើនេះយើងលើកចូលៈតិចតួចទៅហើយបានព្រះអង្គសំដែងនេះដែលធម្មទឹកញញឹមឡប់ស្ដាប់នេះព្រះអង្គសំដែងមានពាក្យបាលីលេខគ្នា56នៃកាមសកាមានវៈសតាកាមតាយាទាកាមយោនិកាមពន្ធុកាមបដិសារណាកាមង្សតេវិភយតិយតិទាំងហេណបណៃតតាយៈណាពាក្យប៉ុណ្ណឹងដែលបញ្ជាក់ទៅលើអំពើកម្មដែលព្រះអង្គសំដែងថាមនីមាននប
សត្វទាំងឡាយមានកម្មជារបស់ខ្លួនមានកម្មជាទាយាទមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាគ្រឿងរលឹកកម្មតែងសច្ចៃសត្វទាំងឡាយដើម្បីឲ្យថោកទាបនិងខ្ពង់ពោះណាព្រះអង្គបញ្ជាក់ចុងក្រោយយៈទីទាំងហេណបណៃតតាយៈអញ្ចឹងសត្វលោកទាំងអស់ណាមានកម្មជារបស់ខ្លួនរៀងរៀងខ្លួនមកសត្វតែមានកម្មកម្មសកម្មហេតុហ្នឹងហើយអ្នកណាក៏មានដែរក្នុងលោកនេះកើតមកសត្វតែមានកម្មបើអត់មានកម្មទេទៅនឹងពៀនអស់ហើយមានកម្មជាទាយាទអញ្ចឹងអ្នកទទួលស្នងមរតកណាគឺយើងម្នាក់ម្នាក់និយាយដល់បុគ្គលបញ្ញត្តិហ្នឹងមានកម្មជាកំណើតហ្នឹងហើយកម្មយោនីណាមានកម្មជាកំណើតអញ្ចឹងអត់កម្មទេក៏យើងអត់កើតមកនៅក្នុងលោកនេះដែរពិភពលោកនេះគឺជាពិភពរបស់កម្មយើងថាម្ដាយអ្នកបង្កើតកូនហ្នឹងហើយតើអត់មានកម្មញាតិញោមអត់មានសិទ្ធិបង្កើតកូនមកទេខ្លះចង់បានកូនស្រងអីហ្នឹងអត់មានផងហ្នឹងហ្នឹងហើយពួកអីពួកកម្មវាចាត់ចែងមកអត់ឲ្យមានណាអញ្ចឹងហ្នឹងហើយយើងទៅចង់បានដូចបានអ្នកខ្លះចង់បានកូនប្រុសទៅបានកូនស្រីអ្នកខ្លះចង់បានស្រីទៅបានប្រុសអញ្ចឹងទៅហើយអ្នកខ្លះចង់បានវាអត់ហ្នឹងហើយនេះធ្វើម៉េចមាននៅលើយើងឯណាវាកម្មជាអ្នកផ្ដាល់កំណើតឲ្យយើងចង់បានហើយវារួមកម្មរបស់សត្វហ្នឹងមកត្រូវបដិសន្ធិនៅក្នុងផ្ទៃរបស់យើងមកហ្នឹងហើយជាកម្មរបស់គាត់តែមានកម្មរបស់ញោមជាម្ដាយទេកម្មរបស់កូននឹងឯងយើងគាត់ថែរក្សាទៅហើយកម្មអាចរូបរបស់គេនឹងល្អមានអីក៏គេតាំងនៅទៅឲ្យញោមចង់កើតកម្មអាចរូបរបស់គេគេកើតមកអត់គ្រប់គ្រាន់កើតមកត្រូវស្លាប់ក្នុងផ្ទៃអញ្ចឹងទៅខ្លះអត់បេះដូងអីចឹងមកខ្លះតន់ដឹងអីចឹងស្លាប់ក្នុងផ្ទៃបាត់អញ្ចឹងទៅហើយម៉ែនេះយំបាក់ចិត្តទៅម៉េចកូនអញខំបកើតទោះអីខុសអីនេះរមូលហេតុណាបែកម្មរបស់សត្វវាត្រូវមកបានប៉ុណ្ណឹងគ្នាសាងមកបានប៉ុណ្ណឹងហ្នឹងហើយមានកម្មជាផៅពងហ្នឹងហើយមានកម្មជាគ្រឿងរលឹកដាស់តឿនហើយកម្មហ្នឹងក៏ចែកសត្វទាំងឡាយឲ្យថោកទាបឲ្យខ្ពង់ខ្ពស់សប្តាហ៍ថ្ងៃហ្នឹងយើងនិយាយថាមានអ្នកខ្ពង់ខ្ពស់មានតកូលស្ដេចព្រះរាជាសិទ្ធិកហបតីហ្នឹងហើយមានព្រាហ្មណៈមានក្សត្រមានវេស្សៈមានសុត្រៈនៃចែកវណ្ណៈខ្ពង់ខ្ពស់ថោកទាបអីតាមពិតគឺកម្មអ្នកចាត់ចែងបំណោះឯងឲ្យកើតជាកូនអ្នកមានទៅកើតបកូនស្ដេចហ្នឹងហៅថាព្រះរាជាទៅកើតរបស់ក្នុងតកូលព្រាហ្មណ៍ក៏ហៅថាព្រាហ្មណ៍ទៅកើតក្នុងតកូលអ្នកជំនួយអ្នករស់ស៊ីអ្នកមានសិទ្ធិអង្ញាលោកជំទាវណាតកម្មអ្នកចាត់ចែងខ្ពង់ខ្ពស់ដោយសារបុណ្យរបស់គាត់ទៅហើយទៅកើតក្នុងតកូលចន្ទឌីលរាល់ព្រឹកខ្វះល្ងាចរាល់ល្ងាចខ្វះព្រឹកវេទនាលំបាកណាហ្នឹងក៏ជារឿងកម្មអ្នកចាត់ចែងទាំងអស់មែននៅលើយើងណាអត់មានអំណាចរបស់យើងទាំងអស់នៅវិបាកត្រូវឲ្យផលហើយបន្តទៅទៀតបានសួរថាខ្ញុំព្រះអង្គនឹងមិនយល់សក្តីពិសដាររបស់ភាសិតសង្ខេបនេះដែលព្រះអង្គព្រះគោតមដ៏ចម្រើនមិនទាន់ចែកសក្តីពិសដារឡើយសូមព្រះគោតមជាម្ចាស់សម្ដែងធម៌តាមទំនងដែលខ្ញុំព្រះអង្គនឹងយល់សក្តីពិសដាររបស់ភាសិតនេះភាសិតសង្ខេបនេះដែលព្រះគោតមដ៏ចម្រើនមិនទាន់ចែកសក្តីឲ្យដល់ពិសដារឲ្យទៀនមនីមេនោះបើដូច្នោះចូលអ្នកយកចិត្តទុកដាក់ស្ដាប់ឲ្យប្របីចោះ
តថាគតនឹងសំដែងសុភមាណពតតេយបុត្រទទួលព្រះពុទ្ធដីការរបស់ព្រះមានពភៈថាព្រះករុណាព្រះអង្គបានព្រះអង្គចាប់ផ្ដើមសំដែងតបរិសិក្ដីព្រោះសំដែងមកសង្ខេបអញ្ចឹងទៅអត់យល់ទេសក្ដីទាំង7ចំណុចខាងលើហ្នឹងបានព្រះអង្គចាប់ផ្ដើមចែកសក្ដីហ្នឹងព្រះមានពភៈបានត្រាស់យ៉ាងនេះថាមនាលមាណពស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកសម្លាប់សត្វប្រព្រឹត្តអាក្រក់មានដៃបលាក់ឈាមតាំងនៅក្នុងការបៀតបៀននិងការសម្លាប់មិនដល់នៅសក្ដីអាណិតក្នុងពួកសត្វព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានសមាទានយ៉ាងនេះបុគ្គលនោះលុះរំលៀងខណ្ឌបន្ទាប់អំពីសក្ដីស្លាប់ទៅទៅកើតក្នុងកំណើតទេរិឆានប្រេតប្រេតវិស័យអសុរកាយនរកប្រសិនបើរំលៀងខណ្ឌរំលៀងកាយបន្ទាប់អំពីសក្ដីស្លាប់ទៅមិនទៅកើតក្នុងកំណើតទេរិឆានប្រេតវិស័យអសុរកាយនរកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សក្នុងទីណាណារមែងជាអ្នកមានអាយុខ្លីហ្នឹងហើយអញ្ចឹងព្រះអង្គសម្ដែងលំអិតជាងមុនគឺថាបើអ្នកដែលសម្លាប់សត្វនោះឯងតទៅពីស្លាប់ទៅកើតក្នុងកំណើតទាំង4ហ្នឹងណាមួយអាចប្រែនរូបទេរិឆានអសុរកាយអញ្ចឹងទៅហ្នឹងហើយអាហ្នឹងគឺបាបកម្មតោះបន្ទាប់ពីស្លាប់ប៉ុន្តែបើមកកើតជាមនុស្សមានន័យថាសេះសល់ផលកម្មនឹងមកហើយបានមកកើតនៅក្នុងកំណើតមនុស្សក្នុងជាតិណាមួយក៏រស់បានយូរដែរណាដែលបានលើកមកអញ្ចឹងមានអ្នកខ្លះកើតមកអាយុខ្លីស្លាប់តាំងពីនៅក្នុងផ្ទៃមកម្លេះហើយខ្លះក៏បាន2-3ឆ្នាំស្លាប់ក៏មានលងទឹកអញ្ចឹងទៅគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅក៏មានណាយើងក៏យំកន្តុកកន្តែងទៅមិនព្រមចិត្តកូនមកអញគិតថាមិនគួរមិនគួរអីសមហេតុបើគ្នាសាងមកអញ្ចឹងហើយមិនគួរសម្រាប់យើងតែគួរសម្រាប់កូននោះបើសិនជាយើងយល់អំពីផលរបស់កម្មពិតប្រាកដគឺលែងយំមកយំអត់ចាញ់ទេតែយើងមើលអត់ឃើញចេះយំសិនទៅពេលយើងជាប់ថានឹងរបស់កូនអញហ្នឹងហើយតែយើងយល់វិកម្មទៅថាអត់ទេហេតុបើគ្នាសមមកអញ្ចឹងវាត្រូវតែបន្តវាកម្មនឹងវាត្រូវស៊ីសងគ្នាអញ្ចឹងយើងឆ្លាប់សម្លាប់គេឥឡូវហ្នឹងវាត្រូវសងមកវិញទៅមានមាណពបុគ្គលសម្លាប់សត្វជាអ្នកប្រព្រឹត្តអាក្រក់មានដៃបលាក់ដោយឈាមតាំងនៅក្នុងការបៀតបៀននិងការសម្លាប់មិនដល់នៅសក្តិអាណិតក្នុងពពួកសត្វនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីឲ្យមានអាយុខ្លីណាហ្នឹងព្រះអង្គសម្ដែងពីសត្វដែលអាយុខ្លីហ្នឹងដោយសារមូលហេតុហ្នឹងហើយចុះអ្នកអាយុវែងវិញព្រះអង្គសម្ដែងបន្តទៀតមានមាណពមួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះលះបង់បាណាតិបាតវាចលាចបាណាតិបាតមានដំបងដាក់ចុះមានសាស្ត្រាដាក់ចុះហើយជាអ្នកមានសេចក្តីអៀនខ្មាស់មានសេចក្តីអាណិតអាសូរអនុគ្រោះដោយប្រយោជន៍ក្នុងពួកសត្វទាំងអស់ព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់ខ្ជួនយ៉ាងនេះបុគ្គលនោះលោរំលៀងខណ្ឌតំពីសក្តិស្លាប់ទៅរមែងទៅកើតក្នុងសុគតិសុទេវលោកប្រសិនបើបុគ្គលនៅរំលៀងខណ្ឌតំពីសក្តិស្លាប់ទៅមិនកើតក្នុងសុគតិសុទេវលោកទេបើមានបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងមានអាយុវែងណាហ្នឹងគឺអ្នកវាចៈបាណាតិបាតហ្នឹងទៅកើតឋានសួគ៌ហ្នឹងហើយតំពីសក្តិស្លាប់ទៅឬក៏មិនទៀងថាទៅឋានសួគ៌ជាងកាលអត់ទៅកាត់សួគ៌ទេវលោកទេក៏អាចមកកាត់ជាមនុស្ស
បើកើតនៅក្នុងកំណើតមនុស្សគឺមានអាយុវែងនឹងឲ្យអាយុគេរមែងបានអាយុវែងហើយមនីមាណពបុគ្គលដែលលះបង់បានឯបានវិជ្ជាបានឯបានមានដំបងដាក់ចុះហើយមានសាស្ត្រាដាក់ចុះហើយមានសេចក្តីអៀនខ្មាស់មានសេចក្តីអណត្តសោជាអ្នកមានសេចក្តីអនុគ្រោះដល់ប្រយោជន៍ក្នុងពួកសត្វទាំងអស់នេះឈ្មោះថាបដិបទាប្រតិដើម្បីមានអាយុវែងណាហ្នឹងគឺបដិបទាហ្នឹងគឺជាឈ្មោះនៃការសាងកម្មល្អហ្នឹងឯងបានបន្តទៅទៀតតទៅហ្នឹងមនុស្សឈឺច្រើនមានរោគច្រើនដូចស្អីអង្គណៃមនីមាណពស្ត្រីឬប្រុសពួកខ្លះក្នុងលោកនេះជាអ្នកបៀតបៀនសត្វទាំងឡាយដោយបាតដៃខ្លះដោយដំដីខ្លះដោយដំងខ្លះដោយសាសនាខ្លះព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលោរំលៀងកខានបន្តអំពីសក្តិស្រាប់ទៅរមែងកើតក្នុងកំណើតទេរឆានប្រែតវិស័យអសុរកាយនរោបសិនមកបុគ្គលនោះរំលៀងខានបន្តអំពីសក្តិស្រាប់ទៅមន្តការក្នុងកំណើតប្រែតជាដើមទេបើបានមកត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានអាពាតច្រើនណាមានជំងឺច្រើនរោគច្រើនហ្នឹងឯងហៅថាពាតហ្នឹងគឺជំងឺនឹងកាត់ផ្សេងផ្សេងហ្នឹងយ៉ាងអ្នកឈឺច្រើនហ្នឹងគឺដោយសារបៀតបៀនសត្វណាដៃដៃដៃជើងនៃតតដៃធៈសិទ្ធិធ្លាប់អាត្មាក្តីញាតិញោមក្តីហ្នឹងគឺកិច្ចបំផុតទេយ៉ាងឈឺច្រើនហ្នឹងវាសំហើយសំតាមហេតុដែរអាត្មាឯហ្នឹងក៏មានអាពាតញាតិញោមក៏ឈឺច្រើនហ្នឹងឯតាមហ្នឹងណាកាសវាចេញមកឲ្យផលហើយអត់អីទេឲ្យតែវាចេញមកហើយអស់វាឈប់ឲ្យហើយយើងសាងកម្មថ្មីទៀតវាឲ្យទៅមុខទៀតទៅបៀតបៀនសត្វឲ្យបាត់ដៃដំដៃណាដៃដំបងខ្លះសាសនាខ្លះនេះជាប្រតិបត្តិប្រតិទិនដើម្បីឲ្យពៀតច្រើនណាកម្មនឹងតទៅនិយាយពីណាការវាចាក់ម្ដងណាស្ត្រីពួកខ្លះជាអ្នកមិនបៀតបៀនសត្វឲ្យបាត់ដៃខ្លះដៃដំដៃខ្លះដៃដំបងខ្លះដៃសាសនាខ្លះអំពើនោះដែលខ្លួនបានពេញយ៉ាងនេះបានកាន់ខ្ជាប់ជួនយ៉ាងនេះបុគ្គលនោះលោករំលងខានពីសក្តិស្លាប់ទៅរមែងកាត់ក្នុងសុគតិសុទេវលោកប្រសិនបាបុគ្គលនោះទំលីរៀងខានទំលីរៀងកាយបន្តពីសក្តិស្លាប់ទៅមិនបានកាត់ក្នុងសុគតិសុទេវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកាត់ក្នុងទីណាណារមែងជាអ្នកមានអាពាតតិចនាមេនោះបុគ្គលដែលជាអ្នកមិនបៀតបៀនសត្វទាំងឡាយដោយបានដៃខ្លះដំដៃខ្លះដោយដំងខ្លះដោយសាសនាខ្លះនេះឈ្មោះថាប្រតិបត្តិប្រតិដើម្បីមានអាពាតតិចហ្នឹងហើយអញ្ចឹងមិញឈឺច្រើនរោគច្រើនឥឡូវនេះលែងសូវឈឺហើយហ្នឹងហ្នឹងដែលសារយើងមិនបៀតបៀនសត្វទេមានតែជួយសង្គ្រោះអនុគ្រោះសត្វដែលគ្នាជួបទុក្ខទៅហ្នឹងណាខឹងគ្នាវាយគ្នាលេងអញ្ចឹងទៅគប់គ្នាលេងអញ្ចឹងទៅតតធៈគ្នាអញ្ចឹងទៅណាហ្នឹងគឺមិនយល់ពីកម្មដែលតិចតួចទាំងអស់ហ្នឹងក៏សតកម្មជាប់មកហើយបន្តទៀតអាព្រះអង្គសំដែងតទៅនឹងអាកម្មចូលក្នុងចំណុចលេខ4អូលេខ3សម្បល់ភ្លឺថ្លាព្រោះមិនក្រោតប្រសិទ្ធិពួកខ្លះក្នុងលោកនេះជាអ្នកមានសក្តិក្រោតច្រើនដោយសក្តិចង្អៀតចង្អល់គ្រាន់តែគេស្ដីបន្ទោសបន្តិចបន្តួចក៏ថ្នាំងថ្នាក់ខឹងព្យាបាទតបតសម្ដែងសក្តិក្រោតសក្តិបត្រុសនិងសក្តិមន្ត្រីអឲ្យប្រកាសឡើងព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់ខ្ជួនយ៉ាងនេះបុគ្គលនោះលោះរំលែងរាងកាយទេវសីស្លាប់ទៅរំលែងកើតក្នុងកំណត់ណាប្រែជាដើមបើបុគ្គលនោះរំលែងរាងកាយបន្តពីសក្តិស្លាប់ទៅមិនកើតក្នុងកំណត់ទេរឆានជាដើមបើបានត្រឡប់មកកើតភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានសម្បល់អាក្រក់
នាមានបុគ្គលដែលមានសេចក្តីក្រោធច្រើនដោយសេចក្តីចង្អៀតចង្អល់ចិត្តក្រាន់តែគេសេចក្តីបន្តិចមិនថាបន្តិចមិនទូចក្នុងគណៈក្រោធជាបានតតម្នាក់ដែលក្រោធសេចក្តីបត្រុសនិងសេចក្តីមន្ត្រីអបកាត់ឡើងនេះឈ្មោះថាបដិបទាប្រតិដើម្បីមានសម្បល់អាក្រក់និងបងលើគូគូនឹងគ្នាផ្ទុយគ្នាចឹងអ្នកក្រោធច្រើនចង្អៀតចង្អល់ច្រើនក្នុងគណៈចិត្តច្រើនហ្នឹងក៏រឿងតិចតួចចេះអប់រំចិត្តហ្នឹងគឺកាតជាតិណាណាសម្បល់អក្រក់នឹងឯតាទៀតតកតងនឹងអឺផ្ទុយពីនឹងវិញណាបរិយស្ត្រីក្នុងលោកនេះជាអ្នកមិនក្រោតមិនច្រើនដោយសេចក្តីចង្អៀតចង្អល់ទុកជាគេស្តីបន្ទោសថាច្រើនក៏មិនថ្នាំងថ្នាក់មិនក្រោតមិនព្យាបាទមិនតបតបមិនសំដែងសេចក្តីក្រោតសេចក្តីបន្ទោសនឹងសេចក្តីមិនត្រេកអរឲ្យប្រកាសឡើងព្រោះសេចក្តីអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានជាប់ជួយយ៉ាងនេះបុគ្គលនោះលោកមានកាយពីសេចក្តីស្លាប់ទៅរមែងទៅកាត់ក្នុងសុគតិសុទេវលោកប្រសិនបើបុគ្គលនោះទម្លាយរាងកាយបន្តពីសេចក្តីស្លាប់មិនទៅកាត់ក្នុងសុគតិវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានសម្បល់ជ្រះថ្លាណាអញ្ចឹងអ្នកដែលមិនក្រោតនឹងនាំឲ្យមានសម្បល់ល្អមិនលៀបលេលៀបអីក៏បានឯសាច់ស្អាតថ្មងហើយនឹងអានឹងបដិបទាប្រតិដើម្បីបានសម្បល់ថ្លានឹងគឺកុំក្រោតហើយម្យ៉ាងទៀតណាតកតងនឹងអបុគ្គលដែលមានស័កធំណាព្រោះធ្វើអីគុលក្នុងលោកនេះអាបរស្ត្រីក្នុងលោកនេះជាអ្នកចណែនតែងចណែនអានិយាយពីស័កតូចសិនណាស័កធំហើយនឹងស័កតូចនឹងគូគ្នាញ៉ែនិយាយពីសាក់តូចមុនអត់យោះនឹងឯងចណែនបត្រុសចောင်းនៅសក្តិចណែនលៀបសការៈសក្តិគោរពរំអានការថ្វាយបង្គំការបូជារបស់បុគ្គលតីព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ជាប់ជួនយ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយតាមពីសក្តិស្លាប់ទៅរមែងកើតក្នុងកំណាត់ទេរិឆានជាដើមបើបុគ្គលនោះទម្លាយរាងកាយតាមពីសក្តិស្លាប់ទៅមិនកើតក្នុងកំណាត់ទេរិឆានជាដើមទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណាជាអ្នកមានសាក់តូចហ្នឹងហើយដំណើរហ្នឹងព្រោះចំណែនបត្រុសជាមួយនឹងអ្នកដតីហ្នឹងឯងហ្នឹងហើយឃើញគេមានលៀបសការៈច្រើនគេរាប់អានច្រើនខឹងក្រោតហ្នឹងហើយឃើញគេគោរពរាប់អានអ្នកណាច្រើនក៏ខឹងក៏ក្រោតក៏ជេរប្រមាថអីចឹងទៅឬក៏រកបាយយ៉ាងណាក៏មកឲ្យគេគោរពបុគ្គលនោះហ្នឹងហើយអញ្ចឹងកើតក្នុងជាតិណាណាមានសាក់តូចនៃអ្នកដែលគោរពបូជាវិញនៃព្រះអង្គសំដែងលេខគៀប64នេះណាផ្ទុយទៅវិញតែមិនចណែនមិនបត្រុសមិនធ្វើទុកក្នុងនៅសក្តិចណែនក្នុងលៀបសការៈសក្តិគោរពការរាប់អានការថ្វាយបង្គំការបូជារបស់បុគ្គលតេត្រេកអរឃើញគេមានគេបានសវោលៀបសការៈការរាប់អានពីអ្នកតន្ត្រីក៏ណាបុគ្គលនឹងថាបនគេល្អមកជាងត្រេកអរមានគេគោរពពួកមនុស្សដែលគេគោរពច្រើនគេឲ្យតម្លៃខ្ពង់ខ្ពស់ច្រើនសិតតបនខ្ពស់ហើយញាតិញោមមិនថាបព្វជិតមិនថាកុហកហើយណាបើមនុស្សអត់យល់ហេតុផលចេះតែចំណែនចេះតែដើមតែដើមអញ្ចឹងញាតិញោមតែដើមហ្នឹងហើយអញ្ចឹងណាចំណែនការគោរពពីអ្នកដតីហ្នឹងអញ្ចឹងកន្លែងនឹងឯងនាំឲ្យទៅកើតនៅក្នុងកំណើតតកូលចន្ទឌីលណាថោកទាបកើតកន្លែងមិនល្អហើយអ្នកដែលគោរពមិនចំណែនមិនឈ្នានេះជាមួយអ្នកតន្ត្រីហ្នឹងបាននៅភាពពងពោះកាត់ក្នុងតកូលពងពោះមានគេគោរពរាប់អានច្រើនណានេះជាអ្នកមានស័ក្តិធំ
ហ្នឹងហើយព្រោះມັນច្នៃនឹងគេជាដើមហ្នឹងហើយតទៅនិយាយអំពីរឿងកម្មទី5ហ្នឹងមានទ្រព្យច្រើនមានភោគៈច្រើនហ្នឹងមានទ្រព្យសម្បត្តិច្រើនមនុស្សកើតមកយើងឃើញអ្នកខ្លះមានអ្នកខ្លះក្រប្រឹងមួយជីវិតបានមរស់មរស់អត់មានមានបានសុខសប្បាយដូចគេទេអ្នកខ្លះកើតមកក្នុងកំណោទ្រព្យតែម្ដងតាន់បានអីហ្នឹងកើតមកហ្នឹងចំណងដៃខ្លះទិញឡាន10 20ម៉ឺនឲ្យជិះបាត់ហើយខ្លះរស់មួយជីវិតរស់តែឡានម្លាយ10000ជិះមិនបានផងណាបនខុសគ្នាមកហ៎យើងថាឯងគេប្រឹងម៉ែឪប្រឹងឲ្យកូនកើតមកកូនមកសេដ្ឋីឯងកើតមកក្នុងកំណោទ្រព្យស្រាច់លុយរាប់ពាន់លានដុល្លារអញ្ចឹងតែណាក្នុងកូនរបស់មហាសេដ្ឋីកូនរបស់ស្ដេចប្រុសព្រះជាអីខ្លះអញ្ចឹងទៅណាកើតមកក្នុងកំណោទ្រព្យស្រាប់ហើយដោយព្រះសម្មាសម្ពុទ្ធឯយើងហ្នឹងព្រះអង្គមុននឹងត្រាស់ដឹងហ្នឹងនៅក្នុងកំណើតកើតមកហ្នឹងក្នុងកំណោទ្រព្យស្រាច់ឯងពុកព្រះបិតានេះរៀបចំកន្លែងមកសុខឲ្យទាំងអស់បាត់ហើយមានបាក់ខ្វល់អីទេឲ្យធ្វើការអីផងហ្នឹងហើយហ្នឹងគឺតកតងនឹងបនអញ្ចឹងមើលមកពីអីក្នុងលោកនេះណាបរោះឬស្ត្រីពួកខ្លះក្នុងលោកនេះมันបានឲ្យបាយហ្នឹងគឺលោកលើកអំពីហេតុឯនាំឲ្យក្រសិនណាហើយมันលើកពីមានទ្រព្យសម្បត្តិនឹងសារអីអញ្ចឹងផ្ទុយគ្នាมันបានឲ្យបាយទឹកសម្ពុតជាជំនះការកម្រងគ្រឿងក្រអបគ្រឿងលៀបទីដេកទីអាស្រ័យគ្រឿងបន្ទិបដល់សាមណៈឬក៏ព្រាមអ្នកត្រួតត្រងនៅគុណនឹងព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលោសំលីរាងកាយស្បសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណាតទេរិឆានជាដើមប្រសិនបើបុគ្គលនោះទំលីរាងកាយតបសេចក្តីស្លាប់ស្រីស្រ័យជាដើមទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតនឹងទីណាណារមែងជាអ្នកមានភោគៈសម្បត្តិតិចហ្នឹងហើយអញ្ចឹងព្រោះការអត់ឲ្យទៀនហ្នឹងឯងហ្នឹងអញ្ចឹងរបស់ទាំងអស់នេះគឺសិតតែគ្រឿងប្រើប្រាស់ប្រចាំថ្ងៃញាតិញោមបាយកម្លាំងសម្ពុតស្លៀកពាក់ទឹករបស់ញ៉ាំខ្វះទឹកមិនបានហ្នឹងយានជំនិះនិយាយយើងបានមានយានជំនិះជិះឡានជិះម៉ូតូជិះយន្តហោះទៅទៀតណាណាបានកម្លាំងបនអញ្ចឹងតែជួយហ្នឹងហើយធ្វើអីវាបានហ្នឹងញាតិញោមឲ្យយានមិនមែនបាននៅសេចក្តីសុខបងកំដៅយានតូសុខតូហោតិអ្នកឲ្យយានឈ្មោះថាឲ្យនៅសេចក្តីសុខអីចឹងទៅការកម្រងគ្រឿងកោបអីទាំងអស់គ្រឿងលៀបញាតិញោមមានលុយទិញលេទិញអីលៀបហ្នឹងស្អិតតែបន់មកហើយណាតាក់តែមានកន្លែងទីគេងទីអីសនុកសុខស្រួលទីអាស្រ័យមានភ្លើងមានបន្ទប់ក្នុងគាត់ក្នុងផ្ទះសំបានវិខុសង្ឃក្នុងកត់ចឹងទៅក្នុងវត្តអារាមទាំងអស់ហ្នឹងចក្ខុវិញ្ញាណអីក៏សោវិបាកក្នុងបច្ចុប្បន្ននេះជួលទទួលជួបរឿងល្អល្អអីទាំងអស់ហ្នឹងសើក៏សោវិបាកហើយអ្នកដែលអត់បានរបស់ហ្នឹងរត់តែបាយញ៉ាំឆ្ងាញ់បានទឹកដែលមានទឹកបរិភពអីហូបអីល្អសុខភាពអត់មានហ្នឹងហើយសម្ពុតលៀកពាក់អត់មានហើយជាងកាលថាមិនអត់ទេអត់មានលុយបើមានតែងទេពាក់កាចាស់ហ្នឹងក៏អាចសល់តាមហ្នឹងដែរនឹងមកពីហ្នឹងថាឯងមានលុយមិនក៏ប្រើល្អហ្នឹងតែងរបស់ញ៉ាំឲ្យឆ្ងាញ់ទៅណាអត់ទេដូចសិទ្ធិម្នាក់ឈ្មោះអីទេមិនកំណាញ់ដើម្បីឲ្យមហូបកូនចៅប្រពន្ធខ្លួនឯងក៏ឲ្យឆ្ងាញ់ឲ្យខ្លួនឯងក៏មានហូបឆ្ងាញ់ដែរបាយហូបតែកញ្ចុំក
ម្ហូបដាក់ទឹកជ្រក់ហើយលុយចាយមកអស់ថៃឈ្មោះអីខ្ញុំចាំឈ្មោះអីអត់ចាំនិយាយទៀនតែដឹងតែធ្លាប់លោកចាស់និយាយប្រាប់ប៉ុន្មានដូចជាទឹកមុនទឹកមុនទឹកមុនមួយចាំឈ្មោះអីចាំចាំរឿងទៅបានហ្នឹងគឺនិយាយថាហេតុអីក៏មានប្រាក់ទាំងអស់ហ្នឹងមិនព្រមប្រើប្រាស់ទឹកចិត្តមើលទៅវេទនាហ្មងទៅផ្ទះគេនៅទៅឃើញគេញ៉ាំអាបាយអានំគេចាក់នោះឃ្លានមកវិញគួយកើតទុកហ្នឹងហើយពនសួរទៅម៉េចបងឯងកើតទុករឿងអីណាឃ្លាននំនំបាយគេចាក់ពនថាម៉េចក៏មិនប្រាប់ខ្វះណាស់ឲ្យលុយខ្វះណាស់ឲ្យទ្រពយើងមកធ្វើអីក៏វេទនាម្ល៉េះណែប្រាប់ព្រោះរឿងប្រពន្ធទៀតស្ដីឲ្យរឿងប្រពន្ធតែបងឯងភ័យឲ្យប្រាប់ខ្ញុំមកខ្ញុំធ្វើឲ្យញ៉ាំខឹងប្រពន្ធទៀតហាប្រពន្ធមកធ្វើបានតែធ្វើឲ្យតែបងម្នាក់បានហើយអូនឯងក៏មិនបានញ៉ាំដែរហ្នឹងហើយហើយធ្វើនឹងស្ងាត់ស្ងាត់កុំឲ្យគេដឹងកូនកុំឲ្យដឹងអ្នកម្ដាយកុំឲ្យដឹងប្រពន្ធអ្នកធ្វើឲ្យកុំឲ្យញ៉ាំដែរញ៉ាំតែខ្លួនឯងវាដល់ប៉ុណ្ណឹងហ្នឹងហើយហ្នឹងគឺអកុសលនៃបាបមកគ្រួសារហ្នឹងនៅក្នុងផ្ទះអ្នកមានមែនប៉ុន្តែវេទនាទាំងអស់គ្នាអកុសលវិបាកទាំងអស់គ្នាណែហ្នឹងគឺមានមែនប៉ុន្តែជួបអកុសលវិបាកច្រើនព្រោះការរិះធម្មខ្លួនឯងនឹងឯងអាហ្នឹងគឺសក្តីកំណាញ់ហើយអកុសលវិបាករួមផ្សំអីនាំឲ្យមានរបស់របរទាំងអស់ហ្នឹងក៏ជាកុសលវិបាករបស់គាត់ដែរណាដែលធ្លាប់ឲ្យបាយទឹកនំចំណីក្រោយមកបានព្រះកិសាវៈលោកទៅអានគ្រោះទៅបានយល់ធម៌ទៅអានចេះផ្ដាមចាប់ផ្ដាមធ្វើទានតាមបិទពូជគាត់មានដែរលោកទៅអានគ្រោះលោកដឹងថាជួយបានអត់លោកដឹងថាជួយបានបានលោកនិមន្តទៅពូជអ្នកមានហ្នឹងវាមានស្រាប់ហើយក៏បច្ចុប្បន្នហ្នឹងខ្វះការយល់ដឹងអញ្ចឹងទៅក៏គិតតែពីរឿងកំណាញ់អញ្ចឹងទៅព្រោះអំពើនោះដែលខ្លួនបានពេញហើយណាសមាធិហើយគឺការឲ្យបាយទឹកអីជាដើមនេះអញ្ចឹងកើតនឹងជាណាណាណាអាចនឹងទៅកើតសុគតិបើបានមកអត្តភាពជាមនុស្សជាអ្នកមានទ្រព្យច្រើនក៏បានសាងហេតុបែបហ្នឹងហើយបន្តទៅតទៅនឹងចំណុចទី6គឺកើតក្នុងត្រកូលខ្ពង់ខ្ពស់ហើយនឹងតកូលថោកទៀតបុគ្គលខ្លះមានការរឹងត្អឹងមើលងាយមិនសំពះបុគ្គលដែលគួរសំពះមិនក្រោកទទួលបុគ្គលដែលគួរក្រោកទទួលមិនឲ្យអាសនៈដល់បុគ្គលដែលគួរដល់អាសនៈមិនឲ្យផ្លូវដល់បុគ្គលដែលគួរឲ្យផ្លូវមិនធ្វើសក្ការៈដល់បុគ្គលដែលគួរធ្វើសក្ការៈមិនធ្វើសក្តីគោរពដល់បុគ្គលដែលគួរធ្វើសក្តីគោរពមិនរំអានដល់បុគ្គលដែលគួរដល់ការរំអានមិនបូជាដល់បុគ្គលដែលគួរបូជាមកទាំងអស់ហ្នឹងណាមិនគោរពចាស់ទុំជាមនុស្សរឹងត្អឹងនឹងឯងអញ្ចឹងអ្នកមានគុណធម៌គួរគោរពអត់គោរពទេឆ្លើយជាមួយមនុស្សចាស់យើងពាក្យខ្មែរយើងហៅថាឆ្លើយអញ្ចឹងទៅមិនគោរពតាមណៈត្រៀមជេរប្រមាថដៃសពគ្រប់ទៅអញ្ចឹងបុគ្គលហ្នឹងគឺមើលងាយអ្នកមានគុណណាអ្នកមានគុណធម៌អញ្ចឹងកើតក្នុងតកូលអាហ្នឹងកើតមកមនុស្សទេហើយបាបកម្មនោះទៅធ្លាក់នៅអបាយភូមិទៀតនោះណាបកកើតជាផ្ទុយពីនឹងវិញណាព្រះអង្គសម្ដែងពីស្ត្រីបរោះពួកខ្លះជាអ្នកមិនរឹងត្អឹងមិនមើងងាយ
មិនមើលងាយហើយសំពះបុគ្គលឲ្យគួរសំពះក្រោកទទួលបុគ្គលឲ្យគួរក្រោកទទួលឲ្យអាសនៈដល់បុគ្គលដែលគួរឲ្យអាសនៈឲ្យផ្លូវដល់បុគ្គលដែលគួរដល់ផ្លូវណាឃើញគេសំផ្លូវសំគួរក្នុងការឲ្យផ្លូវគេទៅហ្នឹងហើយហើយធ្វើសក្ការៈដល់បុគ្គលឲ្យគួរធ្វើសក្ការៈគោរពទៅទៀតដោយព្រះសម្មាសម្ពុទ្ធមានគុណធម៌ចាស់ព្រះតេជាភិក្ខុសង្ឃអីហ្នឹងឯងជាបុគ្គលឲ្យគួរដល់ការបូជាក៏មានការគោរពអលំតោនៃសពគ្រប់ទៅការជាតិណាណារមែងជាមនុស្សរមែងបាននូវភាពគង់ខ្ពស់តែព្រោះការមិនដឹងថាអញ្ញាដើមនឹងឯងហើយបានចំណុចចុងក្រោយនៃទាំងអស់7ចំណុចគឺមានបញ្ញាច្រើនតែមានបញ្ញាច្រើនត្រូវធ្វើដោយម្ដេចហ្នឹងហើយនេះគឺជាចំណុចដែលញាតិញោមតែងតែចង់ដឹងខ្លះរៀនធម៌ត្រូវចាំតែមិនសួរអាត្មាគ្រូថ្មីរៀនបកាយថ្មីរៀនឆាប់ចាំថ្មីចាប់យល់ធម៌ហើយខ្លះទៅក៏ថាស្ដាប់លោកទេសនាតែញោមក៏សាងកពីបត្រៃបដណាធ្វើធម្មទាននឹងធ្វើមិនទេលោកម្ចាស់មានតែញសភៅធរឲ្យលោករៀនហ្នឹងខ្លះតែញហែ4 10ចប់ហើយខ្លះតង្កថកថាអីអីហ្នឹងប្រកេតលោកហែទូលសពគ្រប់ហ្នឹងហើយតែញទូតែញអីប្រកេនលោកតែញសភៅប្រកេនលោកអត់រៀនទេហ្នឹងហើយអាត្មាជួបច្រើនណាស់ញាតិញោមប្រកេនសភៅហ្នឹងណាអាត្មាសួរឯមុនក៏មានអ្នកប្រកេនសភៅឡើងប្រហែលនេះហើយអ្នកខ្លះសួរអាត្មាសួរញោមម៉េចបានញោមប្រកេនសភៅលោកហើយញោមរៀនធម៌អត់រាល់ថ្ងៃថាអត់រៀនទេលោកម្ចាស់អីម៉េចបានអត់រៀនតែរាល់ពេលអត់បានហើយចាស់ហើយរៀនសូវចាំហើយចាំមិនប្រកេនផលលោកតែថាសូមមកជាតិណាណាមានបញ្ញាច្រើនដូចលោកអញ្ចឹងចង់ឲ្យចេះដូចលោកហើយអាត្មាសួរថាចង់ចេះដូចលោកអាត្មាហ្នឹងទៅចេះរាល់ថ្ងៃចេះពោលធម៌ឲ្យញោមស្ដាប់ហ្នឹងអាត្មាមិនមែនទិញសភៅឲ្យគេមើលណាអាត្មាទិញសភៅមើលខ្លួនឯងមិនចេះហ្នឹងហើយមិនមែនទៅទិញសភៅឲ្យលោកមើលទេណាទិញមើលខ្លួនឯងភើឲ្យលោករៀនក៏មានទិញឲ្យដែរប្រកេនលោកដែរប៉ុន្តែប្រឹងរៀនចេះរងហើយមិនមែនទិញឲ្យលោកមើលទេអាត្មាទិញមើលខ្លួនឯងមិនចេះនិយាយកើតហ្នឹងហើយបងញោមចង់ចេះញោមគិតទៅទិញឲ្យលោកមើលញោមមិនអានសោះអត់ចូលថ្នាក់រៀនសោះមិនចេះហ្នឹងហើយអញ្ចឹងទៅក៏លើកហេតុផលផ្សេងផ្សេងទៀតទៅគឺចាំមើលព្រះអង្គសំដែងថាម៉េចទិញភើលោករៀនឬក៏ធ្វើអីនេះស្ត្រីឬក៏បរោះពួកខ្លះក្នុងលោកនេះចូលទៅរកសមណៈឬព្រាមហើយបានសួរថាបើពិតលោកម្ចាស់ដ៏ចម្រើនអ្វីជាកុសលអ្វីជាអកុសលអ្វីជាទោសអ្វីអត់ទោសអ្វីគួរសាបអ្វីមិនគួរសាបអ្វីការដែលខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីទោសដើម្បីទុកអស់ការដែលយូរមួយទៀតអ្វីជាអ្វីការដែលខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់ការដែលយូរហ្នឹងហើយនេះគឺមានន័យថាអ្នកចង់ចេះអ្នកចង់ដឹងជាសំណួរខ្លះខ្លះដែលចង់ចេះអីដែលចង់ដឹងអីដើម្បីឲ្យកើតបញ្ញាហ្នឹងគឺចូលទៅរកពួកសាមណព្រាមអ្នកចេះដឹងហ្នឹងនេះបាបនេះបន់ធ្វើនេះមានទោសអត់បុគ្គលនេះគួរសែបអត់បុគ្គលនេះមិនគួរសែបឬអត់ធ្វើរឿងនេះជាទោសអត់ធ្វើរឿងនេះនាំសេចក្តីសុខអត់ហ្នឹងហើយធ្វើរឿងនេះជួបទុកអត់រឿងនេះមានប្រយោជន៍អត់រឿងនេះឬក៏มันមានប្រយោជន៍ទេទៅសួរអស់ទៅហើយទៅសួរទៅលោកបយលលោកចេះលោកដឹងលោកប្រាប់
ណាលែងធ្វើរឿងហ្នឹងបញ្ញាកើតបញ្ញាកើតឈប់ធ្វើអាក្រក់ចេះពិចារណាដឹងខុសដឹងត្រូវដឹងគុណដឹងទោសដឹងបាបដឹងបុណ្យសពគ្រប់ទៅហ្នឹងហើយមានបញ្ញាមិនកើតមានតែសុភើឲ្យកើតបញ្ញារឿងកន្លែងហ្នឹងឯណាមកហ្នឹងហើយបើប្រតែអកុសលអត់ដឹងខុសដឹងត្រូវហើយតែតែសុភើឲ្យលោកមើលមានបានកើតបញ្ញាខ្លួនឯងណាលោកមើលលោកចេះតែលោកហ្នឹងមានចេះញោមណាអត់ផងហ្នឹងតែមិនថាអញ្ចឹងមិនតែញឈប់តែញអត់ទេតែញប្រកេនលោកទៅក៏ជារឿងចាយធម្មទានហើយប៉ុន្តែសំខាន់មើលខ្លួនឯងផងហ្នឹងហើយបន្តទៅទៀតហ្នឹងព្រះអង្គសំដែងនេះព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនោះបានខ្ជាប់ខ្ជាន់យ៉ាងនោះបុគ្គលនោះលោកទំលីរៀងកាយតបពីសេចក្តីស្លាប់ទៅអាកើតក្នុងកំណើតសត្វតិរិឆានអាហ្នឹងចង់និយាយពីមនុស្សដែលមិនសួរណាមិនចូលទៅរកសាមណៈហើយចូលទៅរកសាមណៈប៉ុន្តែមិនបានសាកសួរអំពីរឿងទាំងអស់ហ្នឹងនិងបុគ្គលទាំងអស់ហ្នឹងគឺរមែងជាអ្នកគ្មានប្រាជ្ញាទេហើយទៅកើតអបាយភូមិទៀតយើងឃើញអ្នករាល់ថ្ងៃខ្លះទៅសួរលោកណាទៅជួបលោកមានតែទៅសួរពីរឿងហ្នឹងទេសួរថាអ្វីជាបាបអ្វីជាបុណ្យអ្វីជាទោសអ្វីអត់ទោសមានតែសួរទេញាតិញោមទៅជួបលោកមានតែសួរអត់បងបងទៅទៅវត្តទៅប្រគេនចង្ហាន់ហើយមកផ្ទះវិញថាតែបានសំណេះសំណាលមួយលោកមិនខ្មិចទេគុណចាស់អ្នកចឹងកើតបញ្ញាអត់ចាំសួរម្ចាស់គ្រូទៀនរៀនមួយម្ចាស់គ្រូហើយចាំបាច់ទៅឆ្ងល់សួរអ្នកផ្សេងទៅអីទៀនទៅវត្តពេលថ្ងៃសិលថ្ងៃអីហ្នឹងគឺព្រះសង្ឃព្រះអង្គលោកទេសនាទេសនាតាក់ទងជាមួយនឹងបុណ្យនឹងបាបអីទាំងអស់ហ្នឹងនៅក្នុងសិល5នៅក្នុងអីផ្សេងផ្សេងហ្នឹងណាព្រះអង្គដូច្នេះមានការយល់បានច្រើននៅក្នុងហ្នឹងដូចជាមិនបាត់សួរក៏ខ្លះដឹងដែរព្រះអង្គថ្លែងគំលាអើអីទេអាចបានស្ដាប់ថាមានអីថ្ងៃលើទៅហ្នឹងវាបានស្ដាប់នៅវត្តយើងបានមករៀនមើលអីក៏វាអត់អីដែរវាអត់ពេលទេជាងការលោកលពលអីញោមទៅសួរក៏មិនការដែរតែថាមានពេលសួរទៅគាត់ឃើញលោកហ្នឹងពិបាកនិយាយពិបាកប្រើភាសាគុំចាជួនកាលចាខ្ញុំអីចឹងទៅខ្លាចខុសដល់ពេលអញ្ចឹងទៅហ៊ាននិយាយស្ដាប់ទៅគុណចាស់ទៀតមួយគុណចាស់ហ្នឹងទៅអីទេមែនលោកមែនតែប្រកាន់ទេមែនខុសអីដេសាមែនបាបអីសាពាក្យនិយាយហ្នឹងទេសំខាន់តែចិត្តយើងគោរពបានហើយហៅតែគុណក្តីហៅលោកម្ចាស់ក្តីហៅព្រះអង្គក្តីក៏ហៅអត់មានអីខុសទេកាលណាពាក្យគួរសមក្នុងភាសាខ្មែរយើងអញ្ចឹងទៅកណាអញ្ចឹងប៉ុណ្ណឹងវាសមរម្យហើយមិនអីទេហើយកន្លែងមេរៀនហ្នឹងអាត្មាធ្លាប់បរៀនកូនសិស្សអាត្មានៅកពតអាត្មាអ្នកចានឹងគឺសកម្មមែនតើគេថាគាត់យល់ធម៌គាត់ចេះតែចង់ឲ្យលោកនៅស្រុកនៅអីចេះដែរណាណាទៅមានណាត្រូវមាត់កូនសិស្សអាត្មាប្រមាណណាត្រូវមាត់មកវិញឡើងស្ងួតអស់ហ្នឹងហើយហើយអាត្មាប្រាប់ថាញោមអាត្មានៅខេត្តពោធិ៍សាត់នោះទេយូរយូរបានអាត្មាមកម្ដងបើចង់ឲ្យស្រុកទេចង់ឲ្យភូមិញោមរីកចម្រើនពឹងលើអាត្មាមកយូរៗម្ដងបានទេអាត្មាប្រាប់គាត់ចឹងថាញោមជួយសັບផ្សាយទៅញោមចេះបណ្ណាជួយប៉ុណ្ណឹងទៅហ្នឹងហើយទាំងគាត់ក៏យល់គាត់ក៏យកអាអ្វីដែលចេះហ្នឹងទៅប្រិច
ហើយអាត្មាថាចង់ឲ្យលោកចេះញោមទៅវត្តសួរធម៌សួរអីទៅលោកខ្មាស់អៀនលោកមើលធម៌យូរយូរចេះឲ្យស្រុកភូមិហ្នឹងណៃពឹងអ្នកល្បីយូរយូរម្ដងទៅទេឬក៏យូរយូរទៅបរៀនម្ដងមិនទៅរួចញោមតើចេះដឹងទាំងអស់គ្នាអត់ពិបាកមុនអាត្មាឲ្យទៅទៀតទេសិតអ្នកចេះនឹងហ្នឹងទៅបដោះមនុស្សឲ្យចេះក្នុងស្រុកភូមិអស់ទៅស្រួលហើយណាគាត់ចេះតែយកទៅវត្តទៅនេះទៅនោះទៅទៅវត្តទៅអីគាត់ចេះសួរលោកសួរអីយូរយូរលោកគាត់តែឃើញមុខកូនសាស្ត្រអាត្មាទៅនាំគ្នារត់ចូលគាត់អស់ហ្នឹងហើយថាទៅញោមនឹងមកសួរធាត់ទេប្រូចប្រូចអស់យូរយូរទៅឲ្យតែឃើញញោមទៅវត្តលោករត់គេចហើយទោះបីជាមានចង្ហាន់មានរបស់អីយកទៅប្រគេនក៏លោកអត់ចង់ទទួលណានេះញោមសួរធាត់ណែសួរធัวអាត្មាចង់វិយលបដោះបដាលឲ្យឲ្យលោកនៅស្រុកនឹងចេះដែរញោមដែរលោកចេះច្រើនអង្គទៅមានប្របាយវិយលដឹកនាំញាតិញោមឲ្យសមាធិធិស្វាញគុំព្រះអង្គកណាកន្លែងនេះក៏សូមឱកាសម្ដងទៀតដែរនៅពេលដែរថ្ងៃសៅរ៍ថ្ងៃអាទិត្យនឹងកណារៀនជាមួយព្រះអង្គរៀនចប់ហើយកណាបញ្ជូនវីដេអូរបស់ព្រះអង្គទៅប្រសងនៅក្នុងវត្តនៅខាងស្រុកកណាឯណោះប្រគិនព្រះអង្គគ្រប់អង្គប្រគិនព្រះអង្គបច្ច័យលោកគ្រូសោតស្ដាំហើយនឹងប្រសងមួយអង្គទៀតដែលលោកហំរៀននៅខាងស្អីសាលាស្អីប្រសិទ្ធនុរាជនេះព្រះអង្គអញ្ចឹងកណាធ្វើនឹងអត់បានសុំអនុញ្ញាតពីព្រះអង្គទេសុំព្រះអង្គមេត្តាអធិស្ឋានរៀងរាល់ពេលទោះជាវគ្គថ្ងៃពុទ្ធថ្ងៃពុធក៏ដោយវគ្គថ្ងៃសៅរ៍ថ្ងៃអាទិត្យក៏ដោយប្រទៀនហើយកណានឹងបាញ់វីដេអូទៅប្រគិនព្រះអង្គសំណួរចម្លើយឲ្យបាញ់ទៅរហូតព្រះអង្គដែលគ្មានការអនុញ្ញាតសុំព្រះអង្គមេត្តាអធិស្ឋានស្វាគមន៍ព្រះអង្គហើយមានដែរទទួលលទ្ធផលមកវិញយ៉ាងម៉េចដែរទទួលលទ្ធផលព្រះអង្គលោកថាសាធុខសាធុខសាធុញោមអញ្ចឹងណាហើយព្រះអង្គរីករាយណាស់នឹងមើលវីដេអូហើយទោះជាពេលរវល់យ៉ាងណាក៏ដោយបើព្រះអង្គមិនបានមើលវីដេអូទេអញ្ចឹងលោកទុកទៅថ្ងៃមុខទៀតដូចថាប្រគេនទៅលោកថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងហើយលោកនេះផងវិញឆាតបងថាញោមមើលអាត្មាបានមើលទេថ្ងៃហ្នឹងអញ្ចឹងអាចារ្យនឹងគាគណៈអាត្មានឹងបានមើលថាអញ្ចឹងព្រះអង្គហើយលោកដាក់មេដៃដាក់បេះដូងគេថាសាធុសាធុអរគុណញោមអរគុណញោមដែលបានចែកអាត្មាដឹកអញ្ចឹងព្រះអង្គគណៈសប្បាយចិត្តមែនទែនប៉ុន្តែគណៈមានអារម្មណ៍មួយថាយករបស់ព្រះអង្គទៅប្រគេនអង្គផ្សេងអញ្ចឹងដែរមិនសូមអនុញ្ញាតបន្តិចមានបញ្ហាអីទៅប៉ុន្តែគិតថាជាធម្មទានអត់អីទេគណៈគិតថាអញ្ចឹងឯងគ្មានកង្វល់អីទេពួកគណៈចេះប៉ុណ្ណឹងគណៈចឹងឲ្យអង្គផ្សេងចេះប៉ុណ្ណឹងដែរអញ្ចឹងហើយអ្នកដែលគណៈជួយគួរតែជួយគឺជួយប្រសងនឹងឯងព្រះអង្គថ្វាយគំលាហ្នឹងបាទដែរទេវីដេអូទាំងអស់ដែលអាត្មាបង្រៀនហ្នឹងអាត្មាចែកជាធម្មទានទេអ្នកណាយកទៅចែកបន្តក៏ចែកទៅចុះហ្នឹងឯងហើយយកទៅផុសអីតទៀតអីក៏បានទៅហ្នឹងហើយយកទៅបានប្រយោជន៍ហើយយកទៅផុសទៅក្រុមហ៊ុន YouTube Facebook គេផ្ដល់លុយឲ្យក៏យកទៅអត់អីទេដាក់ទៅស្មាអត់មានហាមឃាត់ទេកុំឲ្យទៅយកក្នុងផ្លូវមិនល្អទៅធ្វើអីផ្ដេសផ្ដាសយកទៅកែកុនយកទៅខុសភាពដើមនៃស្មានិយាយអាហ្នឹងបានវាខុសអញ្ចឹងស្មាបើកសិតទៅដល់ញាតិញោមយកទៅប្រើប្រាស់ក្នុងផ្លូវជាប្រយោជន៍នឹងការចែកធម្មទានយកទៅអត់មានហាមអីទេប៉ុន្តែកូនខ្លះវាអាចជាប់ copy right អីខ្លះដោយថាអាត្មាផុសក្នុង YouTube អីដែរអ្នកខ្លះផុសក្រោយដល់កាត់តដែរផុសដោយអាត្មាជ្រុលហ្នឹងក្រុមហ៊ុន YouTube បើញោមអត់រត់លុយអត់អីទៅអ្នករដឹងប៉ះពាល់ដល់អាត្មាទេព្រោះអាត្មាអត់មានដាក់ដើម្បីរកប្រាក់រកអីទេ
ពាណិជ្ជកម្មវាដាក់មកដែរតាម YouTube មកឆ្ងល់ដែរអាត្មាឃើញនេះវាចេះតែដាក់ពាណិជ្ជកម្មមកដែរអាត្មាដឹងមិនដែលស្នើសុំអីផងហ្នឹងហើយអញ្ចឹងអាសរុបមកវិញណាញាតិខ្ញុំអាម៉ោង8កន្លះបាត់ហើយអាសរុបមកថាដើម្បីបានបញ្ញាណាញាតិញោមតតែទៅជួបលោកហើយសួរណាញាតិញោមណាសួរទៅព្រោះបញ្ញោមអត់សួរទេអត់ចេះទេអញ្ចឹងបច្ចុប្បន្នហ្នឹងធ្វើឲ្យអ្នកលោកបុយលណាទៅជួបសាមណេរហើយសួរបើពិតលោកម្ចាស់ដល់ចម្រើនអ្វីជាកុសលអីដូចមុនអញ្ចឹងសួរអញ្ចឹងទៅនាំឲ្យបានសុខទៅធ្វើម៉េចខ្លះម៉េចខ្លះអញ្ចឹងទៅយើងសួរទៅណាតែបញ្ញោមមើលដែរថាលោកអត់សូវចេះទេញោមមច្ចាដល់ស្មានថាតើសួរទាំងអស់វាលោកអត់ចេះសួរទៅឆ្លើយខុសប៉ាណាប៉ាណីពិបាកញោមទៀតកាន់យកខុសអញ្ចឹងយើងមើលសាមណព្រានអង្គណាដែលលោកមានការចេះដឹងជាពហុសូត្រចេះដឹងធម៌អាញោមសួរទៅវារីកចម្រើនផងហើយបើលោកសមត្ថភាពចេះតិចជាងញោមតែលោកឆ្លើយខុសបានអីកាន់យកកើតហ្នឹងប៉ណ្ណឹងឯងអញ្ចឹងចុងក្រោយគេប៉ណ្ណឹងតកតងហ្នឹងមានបញ្ញាច្រើនគឺចេះសាកសួរសិក្សារៀនសូត្រជាមួយនឹងសមណៈហ្នឹងឯងឥឡូវដល់ម៉ោងញាតិញោមអាចសាកសួរសំណួរបានប្រសិនបើមានញាតិញោមអាចលើកដៃញោមលេងញ៉ាន់ធីផងអញ្ចឹងខ្ញុំកណាសូមនមស្ការលោកចាស់ពីឆ្ងាយខ្ញុំកណាសួរក្រៅមេរៀនបានទេទៀតដល់ម៉ោងនៅទៀតបានសួរបានហ្នឹងខ្ញុំកណាឆ្ងល់ថាលោកមិញលោកចាស់មានធរៈថារឿងលោកព្រះអង្គម្នាក់ម្អងនៃលោកនៅភ្នំទឹមចេញមកពីដងណាលោកចាស់កណាមើលដែរថាកណាដឹកដឹងថាវិន័យរបស់ព្រះអង្គព្រះពុទ្ធមិនមានឲ្យការឲ្យតែគៀតថាការពៀខ្លួនការពៀអមនុស្សមានអីទេអាហ្នឹងជាខុសវិន័យរបស់ព្រះពុទ្ធតែមិនចេះទៀតហើយមួយទៀតសំណួរថាខ្ញុំកណាឆ្ងល់ស្ដាប់ក្នុងឃ្លីបវីដេអូប៉ុន្តែក៏អត់ច្បាស់ថា 48,000 ធម្មខណ្ឌហ្នឹងមានអត្ថន័យច្បាស់លាស់យ៉ាងម៉េចដែរទៀតកណាសូមអរគុណរឿងឲ្យបល័យគេថាដូចអត់មានព្រះប្រាប់ផងហ្នឹងហើយហ្នឹងហើយអត់មាននេះទេគ្រាន់តែព្រះបរិទ្ធមានដូចនៅក្នុងដានិយៈសូត្រមានពួកចាតតមាជិកាទាំង4ហ្នឹងចុះមកទូលស្វាយបង្គំសុំព្រះអង្គឲ្យភិក្ខុសង្ឃរៀនព្រះបរិទ្ធនឹងដើម្បីការពៀអមនុស្សហើយព្រះបរិទ្ធហ្នឹងគ្រាន់តែជាការប្តឹងទេនិយាយទៅពាក្យក្នុងទាំងអស់ហ្នឹងប្តឹងណាបើមានរឿងដូចតកតងរឿងពួកយៈចូលពួកភិក្ខុនៃចូលទាំងឧបាសកឧបាសិកាពេលដែលគាត់អង្គុយចម្រើនកម្មដ្ឋានធ្វើសមាធិអីជាដើមណានៅក្នុងព្រៃក្នុងអីហ្នឹងតែងតែពួកយៈហ្នឹងណាចាតមហារីកាទាំង4ហ្នឹងចុះមកសុំសំណុំពរព្រះអង្គតែមានកូនចៅរបស់ខ្លួនហ្នឹងគ្រប់គ្រងអត់ឈ្នះទេមកខ្លះជ្រះថ្លាមួយព្រះអង្គទៅអត់អីទេតែមានពួកយៈខ្លះអត់ជ្រះថ្លានឹងពុទ្ធសាសនាទេអញ្ចឹងធ្វើបាបពិខុអីអីអញ្ចឹងបលាចដោយសំឡេងដែរអីជាដើមហ្នឹងទៅអញ្ចឹងមកសុំពរឲ្យព្រះអង្គបង្រៀនព្រះបរិត្តហ្នឹងដល់ពិខុទៅហើយព្រះអង្គក៏សម្ដែងពីព្រះបរិត្តហ្នឹងតាំងទៅហើយវិខុទាំងឡាយនឹងបានទន្ទេញបានស្វាធ្យាយអញ្ចឹងទៅអញ្ចឹងបើមានអមនុស្សចូលអមនុស្សមកបៀតបៀនសូត្រព្រះបរិត្តនឹងទៅព្រះបរិត្តនឹងគឺមានអានុភាពច្រើនមកព្រះបរិត្តផ្សេងផ្សេងទៀតលោកអត់តន់ដំបងអត់ឲ្យតន់សូត្រព្រះបរិត្តនឹងទេឲ្យសូត្រព្រះបរិត្តផ្សេងផ្សេងលឹកគុណប្រតនត្រ័យជាដើមនឹងទៅហ្នឹងហើយសូត្រមង្គលសូត្រអីជាដើមទៅគាត់ថាអមនុស្សនឹងនៅតែមិនខ្លាចទៀតបានចាប់ផ្ដើមទៅសូត្រណាអដានិយៈបរិទ្ធនឹងចឹងទៅ
នឹងកាន់និយាយពីព្រះបរិត្តទេរឿងប្រាប់គាថាអីមកឲ្យខ្មោចលងណៃណៃនឹងអត់មានទេក្នុងបិដាអត់មានប្រាប់ទេមានតែរឿងព្រះបរិត្តខ្លះខ្លះដែលមានសម្ដែងរឿងអមនុស្សចូលអីហ្នឹងហើយម្យ៉ាងទៀតគឺអត់មានទេពុទ្ធអត់មានបង្រៀនឲ្យប្រាប់ត្រូវធ្វើអញ្ចេះធ្វើអញ្ចោះអត់មានទេគាត់ព្រះបរិត្តមានណាមានធម្មតាញាតិញោមរៀនក៏រៀនទៅញោមមិនរៀនក៏អត់ទៅហើយបើអមនុស្សមកក៏មកដែរអត់មានជាបញ្ហាអីត្រូវបង្រៀនប្រាប់គាថាបែបនេះបែបនោះកុំឲ្យខ្មោចមកមកអមនុស្សមកអីដេញអមនុស្សដេញអីណាដូចអត់ឃើញមានព្រះអង្គសំដែងទេនឹងគាថាមកវិណាអាត្មាអត់ចេះដែរហើយយ៉ាងទៀតបើអាត្មាទៅក្នុងព្រៃអាត្មាក៏ធ្លាប់នៅព្រៃដែរអ្វីដែលខ្លាចដបងខ្លាចមែនក្នុងព្រៃអាត្មាធ្លាប់នៅលើភ្នំតែនៅយូរៗទៅធម្មតាស្ងប់ស្ងាត់ហើយមានការចម្រើនមេត្តាចម្រើនធម៌ផ្សាយចិត្តឲ្យរឿយៗទៅមិនដែលមានតែឃើញផងអាត្មានៅប្រែចូលកន្លះឆ្នាំដែរព្រៃដាច់សាយាលនៅស្ទឹងកញ្ញុងនៅសំឡូតចិត្តទល់ដែនថៃហ្នឹងហើយអត់ដែលមានអីទេហ្នឹងដែរឃើញអមនុស្សឃើញអីណាមកបៀតបៀនទេណាអមនុស្សហ្នឹងយើងមានអីគួរឲ្យខ្លាចទេបើគាត់បៀតបៀនយើងក៏យើងផ្សាយមេត្តាចិត្តទៅប៉ុណ្ណឹងគឺហើយហើយអត់មានតែធ្វើអីច្រើនទេហើយយើងមានកម្មពៀវរៈយើងក៏យើងធ្វើមិនល្អចេះតែវាបៀនយើងទៅយើងមិនមានកម្មពៀវរៈយើងធ្វើតែល្អណាវាអាចមានអ្នកខ្លះបន្លាចមានអីវាបៀនអីបន្តិចតែបើយើងមានភាពច្បាស់លាស់ហើយមិនខ្វះទេក្នុងប្រសូតនៅក្នុងព្រៃក្នុងអីហ្នឹងណាមានទាំងហ្នឹងវាមានហ្នឹងហើយតោះឥឡូវតទៅទៀតហ្នឹងហើយអឺយើងមានសិលល្អទៅអត់អីទេហ្នឹងហើយធម្មតាទៅព្រោះអាត្មាធ្លាប់នៅអាត្មាថាយើងធ្លាប់នៅក្នុងព្រៃជ្រៅទៀតផងព្រៃហ្នឹងឡានក៏ចូលមិនរួចស្អីក៏ចូលមិនរួចនៅលើភ្នំម៉ូតូក៏ទៅបានដែរជ្រៅតែអត់ដែលមានអីទេតែជួបអីទេហើយអឺមួយទៀតសំណួរញោមអីគេមិញចង់ផ្លេចរឿង 48,000 ធម្មខណ្ឌតើអត្តន័យយ៉ាងម៉េចដែរទៀនព្រោះខ្ញុំកណាស្ដាប់តាមវីដេអូឃ្លីបមិនចាំព្រះអង្គគ្រូមួយណាទេប៉ុន្តែលោកមានធរៈថា 48,000 ធម្មខណ្ឌនឹងចំនួនពុទ្ធត្រាស់ដឹងហើយខ្ញុំកណាវាអត់ដូចអត់ដែរឮនឹងហ្នឹងអញ្ចឹងខ្ញុំព្រះអង្គគ្រូជួយបកស្រាយទៀតមេរៀនហ្នឹងក្នុងបទឆែកទី1យើងគឺមេរៀនកលែងធម្មគុណខ្ញុំទៅបើកមើលសភៅហ្នឹងទៅឃើញហើយណាមេរៀនធម្មគុណអាត្មាដល់ពយល់ណាពីរឿងនឹងខ្លះដែរនឹងមានទិសអត់ប៉ុន្តែចាំអាត្មាដល់ពយល់ហើយពីរឿងការរាប់ធម្មខណ្ឌ84,000ធម្មខណ្ឌនេះវាតកតងនឹងតកតងទៅនឹងអីគេការរាប់ដូចទៅក្នុងវិន័យហ្នឹងលោករាប់ចំនួនឧទាហរណ៍ថាលោករាប់តាំងពីអក្សរតាំងពីអីមកទៀតណានៅក្នុងហ្នឹងគឺឧទាហរណ៍នៅក្នុងវិន័យអញ្ចឹងលោករាប់អបັດមួយអញ្ចឹងទៅអាណាបັດអីអញ្ចឹងទៅជាធម្មខណ្ឌមួយអញ្ចឹងទៅអញ្ចឹងកណីទៅតាមអបັດតាមអីទាំងអស់ហ្នឹងអញ្ចឹងទៅជាធម្មខណ្ឌមួយមួយរហូតដល់21,000ធម្មខណ្ឌក្នុងព្រះវិន័យទៅប្រសូតលោករាប់ដោយក្នុងរឿងមួយក្នុងអនុសន្ធិតអនុសន្ធិអីមួយទៅ
ហើយតាមបសូលខ្លះដែលមានតអនុសន្ធិអញ្ចឹងក៏រាប់ជាធម្មខណ្ឌ1អញ្ចឹងទៅអញ្ចឹងក៏រាប់ទៅបានសរុបទៅក៏21000ធម្មខណ្ឌព្រះអភិធម្មលោកគិតទៅតាមមេតិការបស់ធរឧទោតិកមេតិការមួយតិកហ្នឹងគឺមួយធម្មខណ្ឌទៅហ្នឹងក៏រាប់តាមអញ្ចឹងទៅតាមមេតិការមួយមួយរបស់កម្ពីទៅបានជា92000ធម្មខណ្ឌសរុបទៅ84000ទៅមែនរឿងពពុទ្ធអីអីណាទេគឺរឿងធម្មខណ្ឌដែលព្រះអង្គសំដែងហ្នឹងឯងតោះឡើងតទៀតឃើញអ្នកលើកដៃច្រើនដែរញោមចន្ទឌីកណាប្រសំសួរសំណួរលោកចាស់គ្រូពីកម្មយទាយាតហើយនឹងកម្មជាផៅពងតាពីហ្នឹងកម្មជាទាយាតហ្នឹងគឺមានន័យថាយ៉ាងម៉េចពួកអីទាយាតគឺអ្នកបន្តវេនអញ្ចឹងកណាអត់យល់ឡើយហ្នឹងថាបន្តវេនយ៉ាងម៉េចកម្មហ្នឹងហើយផៅពងហ្នឹងកម្មជាពូជហ្នឹងគឺមិនដឹងថាពូជរបៀបម៉េចកណាមិនទាន់យល់ច្បាស់អញ្ចឹងកណាសូមឲ្យលោកម្ចាស់គ្រូជួយពន្យល់បកស្រាយឲ្យខ្ញុំកណាផងអញ្ចឹងកណាសូមថ្លែងគុំលាអរគុណលោកម្ចាស់គ្រូកម្មជាពូជនិងកម្មជាផៅពងអត់យល់ពាក្យពីរហ្នឹងឯងណាកម្មាំងទឹកជាងអញ្ចឹងពាក្យថាពូជហ្នឹងមានន័យថាជាអ្នកផ្ដល់ពូជហ្នឹងគឺសំដៅលើជាតិកំណើតរបស់យើងដែលរស់នៅបានដែលតាំងនៅបានដូចរុក្ខជាតិអញ្ចឹងណារុក្ខជាតិវាអាចតាំងនៅបានវាអាចបន្តពូជរបស់វាបានហ្នឹងវាដូចថាវាមានគ្រាប់វាមានពូជរបស់វាបន្តទៀតដូចទៅហោដូចថ្នោតអញ្ចឹងវាមានក្របថ្នោតអញ្ចឹងទៅដងវាមានផ្លែដងអញ្ចឹងណាវាបន្តពូជរបស់វាតទៀតទៅអញ្ចឹងណាជីវិតរបស់សត្វទាំងឡាយក្នុងលោកនេះក៏វាមានពូជគឺកម្មហ្នឹងជាអ្នកផ្ដាល់ពូជឲ្យដែរហ្នឹងផ្ដាល់ជីវិតឲ្យសត្វលោកហ្នឹងរស់នៅបានដែរហ្នឹងកម្មដូចគ្នាអញ្ចឹងចំណែកផៅពងហ្នឹងយើងស្គាល់លើពាក្យផៅពងគឺញាតផៅឬក៏ផៅសន្តានហ្នឹងឯងអញ្ចឹងកម្មហ្នឹងគឺជាញាតដ៏ជិតស្និទ្ធបំផុតហ្នឹងឯងញាតរបស់យើងដែលគួរទុកចិត្តបំផុតគឺកម្មនេះឯងកូនអាចស្អប់យើងអាចរត់ចោលយើងប្តីអាចរត់ចោលយើងហ្នឹងឯងម្ដាយឪពុកពេលខ្លះក៏អាចមានការលំអៀងឬក៏អាចនឹងស្អប់យើងពេលខ្លះដែរតែកម្មមិនដែលបែកយើងទេជាទីពឹងរបស់សត្វលោកជាទីពឹងរបស់សត្វទាំងឡាយក្នុងបរិលោកឬក៏ក្នុងសង្សារវដ្តអត់ដែលរត់ចោលយើងទេទាំងល្អទាំងអាក្រក់ជាពិសេសគឺរឿងល្អហ្នឹងណានៅស្មោះត្រង់ជាមួយយើងជានិច្ចអញ្ចឹងបានថាលោកប្រៀបជាមួយនឹងញាតសន្តានណាបើថាញាតសន្តានអាត្មាលើកថាញាតសន្តានគឺព្រះអង្គលើកមកគឺប្រៀបធៀបឲ្យថាអ្នកស្រឡាញ់យើងគឺញាតសន្តានហ្នឹងហើយហ្នឹងហើយប៉ុន្តែញាតសន្តានខ្លះក៏ឆ្លោះគ្នាដែរណាក៏អាចស្អប់គ្នាក៏អាចមិនត្រូវគ្នាដែរតែរឿងកម្មនេះគឺល្អជាមួយយើងជានិច្ចអរុចាយើងអញ្ចឹងដូចជាញាតសន្តានដែលស្រឡាញ់យើងយ៉ាងណាកម្មក្រៃលែងជាញាតសន្តានហ្នឹងទៅទៀតក៏ណាព្រះអង្គប្រៀបធៀបមកគឺផៅពងហ្នឹងហ្នឹងហើយប៉ុណ្ណឹងមួយទៀតអូនគ្រូអីគេមកទៀតមែនកម្មជាទាយាទលោកម្ចាស់គ្រូណាអរគុណ
ទាយាទគឺអ្នកទទួលមរតកហ្នឹងឯងយើងនឹងឯងជាអ្នកទទួលមរតកកម្មដែលយើងធ្វើទាំងប្រមាណហ្នឹងយើងអ្នកទទួលនឹងដោយទាយាទអ្នកស្នងមរតកហ្នឹងឪពុកម្ដាយស្លាប់ទៅលុយកាក់ទ្រព្យសម្បត្តិប្រមាណឲ្យកូនអ្នកទទួលហ្នឹងណាយ៉ាងណាអំពើកម្មដែលយើងធ្វើហ្នឹងដូចអ្នកទទួលមរតកអញ្ចឹងប៉ុណ្ណឹងអឺអង្គរដ្ឋីចក្រើខ្ញុំសូមឱកាសណាឥឡូវនេះរដូវជុំបន់កាន់បន់អញ្ចឹងខ្ញុំសូមសួរតែប៉ុនជាមួយនឹងការកាន់បន់ជុំបន់ហ្នឹងដែលតែប៉ុនជាមួយនឹងប្រែតចក្រើអញ្ចឹងដឹងស្រាប់ទេរដូវហ្នឹងគឺញាតិញោមតែងតែគិតថាករដូវប្រែតដែលប្រែតឡើងមកអញ្ចឹងចក្រើខ្ញុំចង់សួរថាហើយឧទាហរណ៍ថាកូនចៅដែលទៅនៅស្រុកឆ្ងាយឬថានៅប្រទេសឆ្ងាយអញ្ចឹងទៅអញ្ចឹងញាតិរបស់យើងឪពុកម្ដាយរបស់យើងតាយាយរបស់យើងហ្នឹងពេលដែលគាត់ស្លាប់ទៅហ្នឹងតើគាត់អាចរយកូនចៅឃើញដែរអត់ដើម្បីថាចាំរកកូនចៅហ្នឹងដើម្បីទទួលឬថាអនុមោទនាបុណ្យអញ្ចឹងទៅតែក៏តែត្រូវឃើញដែរណាចម្លើយគឺរកឃើញហ្នឹងព្រោះរកតើឃើញនឹងឯងនៅណាក៏រកឃើញដែរនៅអាមេរិកនៅឯណាក៏រកឃើញដែរពួកគេអត់មានត្រូវវាយប៉ាសពតអត់អីទេគេមានរិទ្ធគេមានអំណាចក្នុងការដើរក្នុងការទៅណាទៅណីហ្នឹងមិនដូចមនុស្សយើងទេគេស្វែងរកតលតែឃើញនឹងឯងទៅដល់ណាក៏រកឃើញដែរនឹងហើយពួកគេនៅចាំនៅចាំញាតិរបស់យើងបើចាក់អត់ចាំញាតិទៅរកអត់ឃើញឯងអញ្ចឹងពួកគេចាំឧបមាថាស្លាប់ទៅទៅកើតក្នុងភូមិផ្សេងក្នុងខេត្តផ្សេងនឹងតំបន់ផ្សេងប៉ុន្តែពួកទាំងអស់ហ្នឹងគឺចាំពីព្រោះនៅកពេលដែលកើតទៅដាច់ខ្សែរយៈញាតិសន្តានឯអស់ហើយណាទៅកើតក្នុងកំណើតដែលអត់មានម៉ែឪទៀតទេកើតជាប្រែតឧទាហរណ៍ប្រែតអញ្ចឹងវាមានម៉ែឪណាបកើតវាជាអបបារិកៈកំណើតអញ្ចឹងវាជាកំណើតថ្មីមួយឯងប៉ុន្តែនៅមានការចងចាំថាញាតិរបស់ខ្លួនឯងហ្នឹងឯងហើយដឹងទៀតដឹងថាខ្លួនឯងធ្វើកម្មអីបានមកកើតកំណើតប្រែតពួកហ្នឹងដឹងណារូបក៏អញ្ចឹងដែរពួកអបបារិកៈកំណើតសិតតែចាំជាតិមិនចាំជាតិទេសិតតែដឹងថាចាំជាតិក៏បានដែរដឹងកំណើតរបស់ខ្លួនឯងថាខ្លួនឯងធ្វើអីបានមកកើតកន្លែងហ្នឹងចឹងដឹងពីតកូលដឹងពីកលែងដែលខ្លួនឯងសាងកម្មហើយដឹងថាខ្លួនឯងមកពីណាចឹងតរកលែងហ្នឹងគេតរដល់ឃើញហ្នឹងហ្នឹងហើយចឹងឲ្យតកតងប៉ុណ្ណឹងចាក់គ្រូចឹងបើដឹងចាំចឹងហើយហេតុអីមិនចាំនៅបនកសលដែលខ្លួនបានធ្វើដើម្បីរួចផុតតាំងពីកំណត់ប្រែហ្នឹងចឹងគាត់តែដឹងហើយនឹកឃើញតែនឹកឃើញមានធ្វើបននៃការទៀតក៏ណាឃើញចិត្តជ្រះថ្លាឬក៏អីហួសពេលហើយធ្វើអីចេញអត់មានធ្វើអីចេញទៀតទេវាហួសហើយហួសពេលដឹងខ្លួនក៏ហួសពេលដែរដូចពាក្យខ្មែរតែមិនទាន់ឃើញក្តាមឈូមិនទាន់ស្រក់ទឹកភ្នែកហ្នឹងឯងតែស្រក់អីស្រក់អីស្រក់ទៅពេលឥឡូវហ្នឹងវាចូលក្តាមឈូមហើយបានឲ្យស្រក់ទៀតទៅបីស្រក់ក៏កែលែងរួចដែរហ្នឹងឯងតោះជ្រុលខ្លួនបាត់ហើយថាទាំងម៉ែឲ្យថាប្រយ័ត្នណាកូនទៅណាទៅណីប្រយ័ត្នគ្រោះថ្នាក់អត់ស្ដាប់ម៉ែទេជិះម៉ូតូបើកសើប្រហោះងៅបាក់ដៃបាក់ជើងអស់ដេកពេទ្យក៏យំបើស្ដាប់ម៉ែវាយឹមអី
បស្ដាប់តម៉ែបន្តិចបែមិនគ្រោះថ្នាក់បានត្រឹមតែសោកស្ដាយប៉ុណ្ណឹងបាត់ដៃជើងក្បាលឯបែកអស់ហើយពីការបាត់ឯនៅលើក្រែបាត់ឯហើយធ្វើអីចេញទៀតដូចប្រែតអញ្ចឹងទៅប្រែតបាត់ឯនឹកឃើញក៏នឹកទៅតែនឹកអីចេញទៅអីកើតទៀតមានលុយកាលនៅមនុស្សយកទៅលាក់យកទៅធ្វើស្អីຕົកអត់ចាយស្លាប់ទៅកូនដណ្ដើមគ្នាអស់ចេះនឹកឃើញបើលុយអញថឹកមានប្រែតមួយណារឿងអញ្ចឹងទៅលាក់លុយនៅហាក្រោមមកកន្លែងក្រែដេកហ្នឹងដល់ពេលស្លាប់ទៅមានណាតរណាតរខាងក្រោមក្រែហ្នឹងកូនអត់ដឹងឯងទៅប្រាប់អញ្ចឹងមែនហើយបានក្រោយមកក៏ធ្វើបននៅទឹះឲ្យទៅប៉ិនដឹងខ្លួននៅភ្នាក់ខ្លួនដឹងដែរប្រាប់កូននៅកូននៅទឹះបនឲ្យធ្វើបនទឹះឲ្យនឹងបានអញ្ចឹងដែរហ្នឹងហើយអាហ្នឹងដឹងតែកូនខ្លះគេយកចាយអស់ហើយបានអីដឹងទៀតបាត់ខ្លួនអស់ហើយចាយអស់ហើយតោះតែទៀតអឺមានពីរអ្នកទៀតញោមមកនេះលេងលឹមអឺឆ្នាំមានសំណួរពីរសំតែកណាចង់ជិតថែមមួយទៀតពីរលោកម្ចាស់ទៅទីអឺកណាឆ្នាំដែរពីព្រោះតែមុនកណាមកទៅបាទទៅហៅនៅវត្តនេះអឺយប់ដល់មុនកណាចេញកណាលឺសំឡេងស្រែកយំយ៉ាងខ្លាំងឡើងភាកទៅខ្លួនហើយដឹងថាសំឡេងនឹងចេញអំពីខាងក្រោមផ្ទះកន្លែងគេថាស្ទប់ខាងក្រោមផ្ទះនឹងអត់មានណាចូលចំណីទៅជាកន្លែងដែលគេដាក់នៅស្រុកនេះគេថា basement លោកចាស់ហើយកណាអត់សូវជាជឿរឿងស្អីអីច្រើននេះសំតែសំឡេងស្រែកយំនឹងគឺថាកលួចខ្លាំងមែនទេណាកណាភាកញ័រទាំងខ្លួនហើយទៅកណាមិនអស់ចិត្តទៀតគេឃើញថាថៃគេមានសត្វអីជាប់នៅក្នុងហ្នឹងពីព្រោះចាំមានកណ្ដោមានសត្វអីចូលនោះហើយកណាឲ្យលោកតានោះចុះទៅចូលទៅមើលកែលោមានវាអត់ចំណីអត់អីខ្លួននោះបិទវាបិទរន្ធឬចិត្តអស់នោះគេចូលទៅវាកាត់កំពុងហៀកកំពុងអីទៅគេអ្នកជាងគេមកបិទរន្ធចិត្តអស់ហើយថៃគេនៅជាប់នៅអត់ចំណីគាត់ក៏ខំចូលទៅមើលគេថាអត់ឃើញមានអីទេហើយកណានៅផ្ទះកណាផ្សាយមេតាផ្សាយធម្មទានអីជូនទាំងអស់នេះនៅក្នុងផ្ទះនឹងហើយបានកណានៅលឺសំឡេងវិញទេលោកចាស់គ្រូខ្ញុំទី1ហើយលោកចាស់គ្រូជួយឆ្លៃខ្លួននឹងមួយសិនកម្មកណាគ្រូបន្តពីលោកចាស់គ្រូសំរោះវិញកណាថាគ្រូដូចម្លេចចាស់តទៅទៀតលឺសំឡេងលឺពេលណាសំឡេងហ្នឹងពេលយប់ពេលពេលព្រឹកដល់ពេលយប់ណាលោកចាស់គ្រូខែជាម៉ោង2ម៉ោង2ព្រឹកម៉ោង2ព្រឹកហើយពីអឺនឹងមានជួបកូនសិស្សថ្មម្នាក់គាត់ឧស្សាហ៍លើដែរគាត់ថ្មប្រាប់ឲ្យគាត់ផ្សាយប៉ុនចែកប៉ុនឧស្សាហ៍ចែកប៉ុនដូចម៉ាដូចថាមកពីមាត់មកពីអីយើងធ្វើទៀនធ្វើអីហើយចែកប៉ុនឲ្យគាត់ទៅឬក៏ជាពិសេសកំពុងធ្វើប៉ុននឹងសំខាន់ពេលកំពុងធ្វើតែធ្វើឲ្យពួកគេទៅតាមឲ្យបញ្ញាតយើងទៅតាមដល់វត្តហើយតែទៅឲ្យអត់ឃើញយើងឧទ្ទិសប៉ុនមកវិញដល់ឡូឡាហ្នឹងធ្វើឲ្យឮសំឡេងស្រែកដូចញាតិប្របាទពំពិសាអញ្ចឹងស្រែកឲ្យឮសំឡេងដល់អ្នកនៅរស់នឹងតែម្ដងអញ្ចឹងប្រហែលជាញោមមានដែលចែកប៉ុនអត់មានដែលទឹះប៉ុនហើយអត់ទៅកណាទឹះប៉ុនកណាចែកប៉ុនកណាផ្សាយមេតារស់ពេលនេះកណាធ្វើរាល់ថ្ងៃទៀតរាល់ថ្ងៃពីកណាសមាធិអីកណាចែកប៉ុនដាច់ខ្សោយទាំងអស់ហើយកណាមិនដែលឮថ្ងៃហ្នឹងឯងឮប្រហែលជាប៉ុនរបស់ញោមហ្នឹងវាអត់ត្រូវអត់ត្រូវហ្នឹងចែពួកប្រែតគេឃ្លានអាហារប៉ុនធនៈភាវនាប៉ុនធនៈសិលអត់បានជាប្រយោជន៍ដល់តក្កិណានុប្រទានទេអញ្ចឹងតតែប៉ុនធនៈទានបានគាត់រួចពីឃ្លាន
ណាបនសមាធិបនវិបស្សនាបនអីអីហ្នឹងគឺអត់ជាតកណានុប្រទានឲ្យគាត់បានអាហារហូបចុកទេចែកកចាយទៅតែអត់ជាប្រយោជន៍ដល់ពួកប្រែតក្នុងតកណានុប្រទានទេអញ្ចឹងតតែត្រូវការកុសលណទានហើយឧទ្ទិសក្នុងពេលដែលធ្វើហ្នឹងភ្លាមភ្លាមអវត្តរបស់ណាឧទ្ទិសត្រង់ពេលតាមវិបស្សនាណែអណីទេសាមើលថែមទៀតថែមសាយហើយហ្នឹងធ្វើទៀនចែកបនរឿយរឿយទៅហ្នឹងឯងអ្នកចំពោះអ្នកមានសិលហ្នឹងចាំមើលទៀតមើលហ្នឹងឯងហើយឡើងសំណួរតើពួកផ្សាយបន្តទៀតគឺថាឡើយពីមួយសិលមិញពួកកណាសាខាធននៅវត្តហើយគាត់នៅមានសំណួរកាត់ឡើងថាគឺថាអ្វីជាទុកពួកយើងរៀនអំពីរីសិកៈចក្រារីសិកៈទី4ហ្នឹងចាស់គ្រូទៅហើយហេតុដែលនាំមកកាត់ទុកទៅលោកអ្នកមានចម្លើយមកផ្សេងផ្សេងគ្នាតែហេតុនាំហេតុអ្វីដែលគេទុកនោះគឺថាតែឈឺតែចាស់តែស្លាប់អីហ្នឹងហើយតែពេលនោះគឺគេហេតុនឹងក៏ជាទុកហើយលេខឈឺតាប់វិញក្នុងផ្លូវកាយផ្លូវចិត្តនោះហើយទៅហេតុរំកាត់ទុកនោះចម្លើយមានផ្សេងផ្សេងគ្នាខ្លះគេថាតណ្ហាខ្លះគេថាជាតិខ្លះថាអវិជ្ជាហើយអត្តនាក៏ឆ្លើយទៅដែរថាកណាថាទាំងអស់ហ្នឹងគឺជាមានលៀនមួយណាព្រឹងមួយណាខុសគឺវាប្រស្រ័យគ្នាទៅវិញទៅមកអវិជ្ជាសង្ខារវិញ្ញាណអីចិត្តជាតិអីហ្នឹងសិតតែតកតងគ្នាទៅវិញទៅមកតកតងគ្នាទៅវិញទៅមកតែកណាឆ្លើយជាងទៅអត់ព្រមលឹងនេះអត់ទៅដឹងថាចម្លើយមួយណាដែលត្រូវឆ្លើយមកផ្សេងផ្សេងគ្នាប៉ុន្តែនៅក្នុងបតិចសមុបាទទាំងអស់លោកចាស់គ្រូនៅសំណួរទី2ហើយសំណួរទី3មានអូនស្រីម្នាក់ហ្នឹងគាត់ថាពេលគាត់អង្គុយសមាធិហ្នឹងគាត់ឃើញប្រាក់ពិភពមកទាំងដុំទាំងដុំហ្នឹងមកគាត់ចេះនៅពេលហ្នឹងបើគាត់ឲ្យពយល់សួរអីគាត់ថាគាត់ចេះតែពេលអង្គុយបានគាត់ចេះហើយទៅមែនម្នាក់យល់ថាគាត់ឧបនិស្ស័យគាត់ខ្ពស់ហើយអីគណៈលើកឃើញថាគណៈខំរៀនស្ងប់តែចេះចេះអង្គុយគាត់មើលថាឧបនិស្ស័យគាត់ខ្ពស់មែននៅម្ចាស់គ្រូគណៈសំដីអីហ្នឹងហ្នឹងហើយអញ្ចឹងតកតងទៅនឹងហេតុនាំឲ្យការຕົកហ្នឹងហើយហេតុនាំឲ្យការຕົកគឺព្រះអង្គសម្ដែងគឺតណ្ហាយកតែតណ្ហាមួយទេណាហ្នឹងហើយយកតែឫសគល់នៃវត្តដាក់ព្រះអង្គយកតែតណ្ហាហ្នឹងតែជាសំខាន់ប៉ុន្តែហេតុដែលនាំឲ្យការຕົកអត់ទៅហេតុនាំឲ្យការຕົកហ្នឹងគឺតណ្ហាហ្នឹងឯងជាធំប៉ុន្តែបើនិយាយពីឫសគល់នៃវត្តដាក់ព្រះអង្គយកពីយកតណ្ហាផងយកអវិជ្ជាផងប៉ុន្តែឲ្យតែមានតណ្ហាគឺមានអវិជ្ជាហើយហ្នឹងហើយប៉ុន្តែការប្រាថ្នាការជាប់ចម្ពាក់នេះវាជាមូលដ៏សំខាន់អញ្ចឹងបានព្រះអង្គលើកតែតណ្ហាមួយដែលជាឫសគល់នៃទុក្ខហេតុនៅនាំមកកើតទុក្ខយកតែមួយគឺតណ្ហាលោភៈចេតសិកផងធរណាតែមួយហ្នឹងទេហើយមួយទៀតតើតើនឹងអង្គុយសមាធិឃើញអភិធម្មជាដុំដុំនឹងដឹងដុំមិនទេស្មានមិនដឹងទេហើយជាឃើញធัวខុសហើយព្រោះការគោលដៅបដិបត្តិមិនមែនទៅឃើញអភិធម្មដុំដុំអីនោះទេតែនៅពេលដែលអ្នកចម្រើនគឺចម្រើនអភិធម្មនឹងឯងចម្រើនកំណត់ដឹងអភិធម្មនឹងឯងហ្នឹងហើយចម្រើនវិបស្សនាក៏ចម្រើនអភិធម្មចម្រើនសមថៈក៏ចម្រើនអភិធម្មណាគឺនៅក្នុងពាក្យអភិធម្មតែអភិធម្មហ្នឹងអីគេយ៉ាងនិយាយអញ្ចឹងថាអភិធម្មហ្នឹងគាត់ឃើញហ្នឹងឃើញបែបគេឃើញចិត្តឃើញចេតសិកឃើញរូបឬក៏ឃើញអី
បើបដិបត្តិឃើញនៅពៀននៅពៀនហ្នឹងជាអភិធម្មបរមត្តគឺនៅពៀននៅបរមត្តតែមិនដឹងថាអភិធម្មគាត់ឃើញហ្នឹងជាអីទេប៉ុន្តែជាងស្ដាប់ដែរព្រោះអាត្មាធ្លាប់ឃើញអ្នកនិយាយខ្លះអង្គុយទៅគាត់ថាឃើញបីដកទាំងអស់គាត់ថាឃើញចេះឃើញចុះអាចជាការបែកកម្មដ្ឋានក៏អាចថាបានអាចថាបានអីគឺបែកទៅមកហ្នឹងអាត្មាធ្លាប់ជួបណាតែអាត្មាមិនហ៊ានថាគាត់បែបណាទេប៉ុន្តែថាបដិបត្តិទៅតែឃើញធัวឃើញស្អីស្អីហ្នឹងគឺភាកច្រើនគឺសតើបែកអារម្មណ៍ហើយព្រោះអារម្មណ៍កម្មដ្ឋានមួយណាគឺមួយនឹងតែឃើញអីផ្សេងគឺខុសហើយខុសកម្មដ្ឋានហើយអាចុងក្រោយញោមវ៉ានីតាណាអរគុណលោកចាស់គ្រូកណាសូមក្រាបថ្លែងគុណលោកចាស់គ្រូអឺកណាមានសំណួរក្រៅមេរៀនខ្លីទេអឺកណាចង់អឺសួរលោកចាស់គ្រូតាក់តងទៅនឹងប្រសងមួយព្រះអង្គហ្នឹងគាត់អឺមានសន្និការអំពីមាសមាសដែលគាត់ថាអឺពេលដែលពាក់ទៅធ្វើឲ្យការពារអំពើអាបធ្មប់អឺខ្មោចព្រាយអីជាដើមអញ្ចឹងព្រះអង្គគ្រូអន្តែតាមដែលកណារៀនកន្លងមកតើឬក៏តាមដែលកណាស្ដាប់ព្រះធម៌កន្លងមកដូចអត់ដែរឮហើយក៏អត់ដែរប្រហែលដែរត្រង់ចំណុចហ្នឹងហើយកណាយល់ថាមានតើការប្រតិបត្តិនៅអំពើល្អឬក៏ការប្រតិបត្តិនៅសិលសមាធិបញ្ញាឬក៏ការដើរតាមអរិយមគ្គអង្គ8ហ្នឹងតែប៉ុណ្ណោះដែលជាគ្រឿងការពារខ្លួនពិតប្រាកដព្រះអង្គចុះបើលោកមានសង្ឃដូចការអញ្ចឹងតើវាវាយ៉ាងម៉េចដែរទៅព្រះអង្គត្រង់ចំណុចហ្នឹងកណាសូមអរគុណបាទហើយហ្នឹងហើយព្រះសម្មាសម្ពុទ្ធអាចដែរបង្រៀនចឹងទេហ្នឹងកណ្ណាការប្រៀបធៀបគ្រឿងការពារខ្លួនពីសិលពីអីហ្នឹងមានការប្រៀបធៀបហ្នឹងហើយតែរឿងអលង្ការនេះគឺព្រះអង្គសម្ដែងគឺសិលហ្នឹងក្រៃលែងជាគ្រឿងអលង្ការព្រះអង្គសម្ដែងចឹងនៅក្នុងមេរៀនសិលហ្នឹងយើងឃើញហើយសិលហ្នឹងគឺវាជាអភរណៈដ៏ប្រសើរភរណៈមានន័យថារាប់ចូលទាំងមាសពេជ្រវិទូសូរកាយទាំងអស់ហ្នឹងគឺអត់មានអីប្រសើរជាងសិលទេមាសប្រាក់ទាំងអស់ហ្នឹងភរណៈគ្រឿងតុបតែងខ្លួនទាំងអស់ហ្នឹងគឺសិលហ្នឹងឯងជាអភរណៈដ៏ប្រសើរព្រះអង្គអត់មានឲ្យទៅយកអីផ្សេងរបស់ផ្សេងហ្នឹងដើម្បីមកការពារខ្លួនឯងអត់មានទេហើយម្យ៉ាងទៀតបើយល់សច្ចធម៌បរមត្តឲ្យច្បាស់មែនតែនទៅសម្បីខ្លួនវាអត់មានផងអត់ចាំបាច់អីមកការពារទេអាមនុស្សចង់យកទៅប្រធាតតែដីទឹកភ្លើងចោលចិត្តចិត្តសឹករូបយកទៅតែខ្លួនឯងក៏អត់មានផងណាចង់ធ្វើអីធ្វើទៅអ្នកយល់បរមត្តច្បាស់មែនតែនណាហ្នឹងហើយអត់មានតែភ័យតែខ្លាចតក់ស្លុតទេពួកឃើញតែខ្លួនឯងវាអត់មានផងហើយទៅណាណាមកយកអីយកទៅហ្នឹងហើយហ្នឹងបើយើងទៅយល់សភាវៈបរមត្តទៅមកខ្មោចអមនុស្សក៏ធៀតដូចតែគ្នាហ្នឹងអត់មានស្អីលើសហ្នឹងទេចិត្តចេតសិករូបដូចគ្នាទេអត់មានស្អីលើសគ្នាទេប៉ុណ្ណឹងហ្នឹងលែងភ័យលែងខ្លាចហ្នឹងចាយល់សភាវៈត្រឹមត្រូវឲ្យបរមត្តទៅមកហ្នឹងតែថាយល់ព្រះអង្គជាទីពឹងអីហ្នឹងគឺពេលខ្លះតែថាឲ្យនឹករលឹកដល់គុណព្រះអង្គអ្នកខ្លះជាតែយល់ច្រឡំទៀតណាអ្នកឃើញពុទ្ធោនៅយូរយូរទៅវាទៅបន់ព្រះឲ្យជួយទៅទៀតអាហ្នឹងក៏ខុសដែរអញ្ចឹងបានយើងរៀនបរមត្តធម៌ទៅយើងសំបីថាខ្លួនយើងអត់មានស្រាប់ថាហើយផងណែដូច្នេះទេវតាក៏ធៀតមនុស្សក៏ធៀតសត្វក៏ធៀតដូចគ្នាហ្នឹងអញ្ចឹងមានអីត្រូវញោមញោមមានអីតក់ស្លុតដូចតែគ្នាហ្នឹងណែអាហ្នឹងឯងឈ្មោះថាមានខ្លួនជាទីពឹងគឺយល់ច្បាស់អំពីសភាវៈដូចញោមឡានលើកមកអញ្ចឹងការប៉ັດសភាវៈធម៌ទាំងអស់ដូចគ្នាកន្លែងនេះទេកន្លែងមាសមិញឯចាស់គ្រូ
កណាហ៊ានទៅក៏កណាយល់អញ្ចឹងដែរតែកងកណាតាំងពីកងទូតកងឡើងទៀតកងណាឲ្យតកូនគាត់ចៅគាត់គាត់ឲ្យទិញមាសមកជីពាក់ហ្មងដឹងគាត់ជឿមកពីណាចាស់ក្រោបើកណាហ៊ានអភិធម្មទៅកណាយល់ដល់ពេលកងថាចៅឯងទិញមាសពាក់មកជីនៅដៃទៅអត់សូវឈឺហើយក៏អត់មានណាមកបៀតបៀនចៅឯងដែរចាស់ក្រោបាត់ទៅលើអញ្ចឹងមកហូចទៅឥឡូវហ្នឹងកងកណាអាយុ8គាត់ណាដល់ពេលឥឡូវគាត់ពាក់រាល់ថ្ងៃគាត់អត់សូវឈឺហ្មងទេអញ្ចឹងក្រគាត់ថាអញ្ចឹងការអត់តន់ពាក់មាសដកមាសចេញគាត់អាសាឈឺតែកណាថាកងឯងអបិយជំនឿពេកទេគាត់ថាអត់ទេក៏កងទួតនឹងឯងហ្នឹងប្រាប់កងថាឲ្យពាក់អញ្ចឹងអញ្ចឹងរហូតមកអញ្ចឹងអញ្ចឹងក្រអញ្ចឹងមែនស្រួលហើយបាច់បាក់ចូលប៉ែតចូលអីមែនទេអើក្នុងកណាឮថាអញ្ចេះទេអាចិត្តលោហៈមាសហ្នឹងគឺជួយសម្រួលឈាមព្រះអង្គថាជួយសម្រួលឈាមឲ្យបានដល់ស្រួលជាតិលោហៈហ្នឹងថាអញ្ចឹងហ្នឹងហើយអញ្ចឹងជាជំនឿប៉ុណ្ណឹងហ្នឹងហើយឥឡូវហ្នឹងស្រាប់ប៉ុណ្ណឹងចាស់ហ្នឹងហើយមកឲ្យលើមកច្រើនទៀតអាជារឿងជំនឿរបស់គាត់តែប៉ុណ្ណឹងទេដូចមកអានិយាយលេងសើចថាបើសិនជាមានចឹងមែនម្នាក់ម្នាក់ទិញមាសយ៉ាងទៅពាក់ម្នាក់មួយខ្សែទៅក៏ម្បាក់ចូលប៉ែតនាំឲ្យឈឺម្នាក់ម្នាក់ណាចង់ឈឺហ្នឹងហើយចឹងប៉ណ្ណឹងចេះហ្នឹងហើយលើមកហ្នឹងចឹងជួបគ្នាថ្ងៃសៅសប្តាហ៍ក្រោយហើយញាតិញោមចង់សន្ទនាបន្តអីក៏តាមសំគាល់ចាសូមអនុមោទនាចម្រើនពរលា